បពុទ្ធសហមបតីព្រំដោះចម្រើនអ្នកដែលមានអាយុដែលបានរតនានិមន្តអង្គខ្ញុំប្រការណាអាត្មាភាពទាំងពីរព្រះអង្គមកសម្ដែងធម៌វិសេសទេសនានៅក្នុងឱកាសនេះបើតាមព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គត្រង់ត្រាស់ថាសត្វទាំងឡាយទាំងពួងឯណាដែលបានឆ្លងឆ្លើយផាត់នៅបានក៏ដោយសារប្រសត្តសុធាមិនមែនដោយសារទុក្កដាចវាចៅឡើយប្រសត្តសុធានោះពេលគឺជំនឿដែលពុទ្ធបរិស័ទដែលបានប្រកាន់អមតមហានិព្វានបានព្រះតថាគតមិនដែលរីរៀងឬថាបាត់ផ្លូវសត្វឡើយឲ្យតែសត្វណាមាននិស័យព្រះតថាគតតែងតែបាត់ទ្វាអមតមហានិព្វានចំណិចអាខានឡើយនៅក្នុងសតិរាត្រីនាថ្ងៃ300ខែពិសាខត្រូវនឹងឆ្នាំមមេសពស័កពុទ្ធសករាជ2559ត្រូវនឹងថ្ងៃ5ខែឧសភាឆ្នាំ2015គឺជារាត្រីគឺយប់ទី4គឺយប់បញ្ចប់គឺយប់ទី1ក៏កន្លងទៅផាត់ឈានមកដល់យប់ទី2យប់ទី2កន្លងទៅផាត់ក៏ឈានមកដល់យប់ទី3យប់ទី3កន្លងទៅផាត់ដល់យប់ទី4ក៏បានរៀបចំធ្វើនៅបិណ្ឌពុទ្ធាពិសេសហើយមាននិមន្តប្រសង់ទាំង7វត្តមកសម្ដែងព្រះបរិត្តក៏បានចាប់សពគ្រប់ហើយម្ចាស់ដើមបិណ្ឌប្រធានដើមទៀនមានបដិជគុណជាសង្ឃបិតាវត្តអំពូយាជារៀបចំនៅកម្មវិធីបិណ្ឌដើម្បីឈបនកិច្ចឲ្យលោកយេលឹមធីផៃជាម្ដាយជាញោមរបស់បដិជគុណហេតុនេះហើយក៏បាននមស្ការក៏បានចាប់សពគ្រប់ហើយក៏បាននិមន្តប្រសង់សម្ដែងពុទ្ធតុបមន្តក៏បានចាប់សពគ្រប់ហើយយាយតានិងម្ចាស់ដើមបិណ្ឌប្រធានដើមទៀនពុំអស់ចិត្តក៏បានរតនានិមន្តអង្គខ្ញុំទាំងពីររូបគឺទាំងពីរអង្គមកសម្ដែងនៅក្នុងកម្មវិធីបិណ្ឌឆបនកិច្ចនិងបិណ្ឌពុទ្ធពិសេសគម្រប់យប់ទី4ទីបញ្ចប់នៅក្នុងឱកាសនេះហេតុនេះហើយអង្គខ្ញុំប្រការណាទាំងពីរព្រះអង្គក៏បានទទួលព្រះក្លឹកងារជាអ្នកសម្ដែងក្នុងឱកាសនេះប៉ុន្តែមិននឹងសម្ដែងក៏សូមប្រសិទ្ធិពរចែកជូនទៅដល់បដិជគុណជាសង្ឃបិតានិងបដិជគុណនិងប្រធេរានិងធេរៈនិងអស់លោកអ្នកយាយតាមេមីងភូមិផងរបងជាមួយគ្នាដែលបានមកចូលរួមក្នុងកម្មវិធីបិណ្ឌឆបនកិច្ចនិងពុទ្ធាពិសេសដែលមានបរមាននៅក្នុងទីនេះហេតុនេះហើយគឺអង្គខ្ញុំប្រការណាមិននឹងសម្ដែងក៏សូមប្រសិទ្ធិពរចែកជូនទៅដល់អស់លោកអ្នកចេតាឲ្យបានជួបប្រទះនៅពុទ្ធពរទាំងឡាយ5ប្រការរបស់ព្រះសម្មាសម្ពុទ្ធគឺអាយុវណ្ណៈសុខៈពលៈនិងបដិភាណៈអាយុសូមឲ្យបដិជគុណនិងប្រធេរានិងធេរៈទាំងអស់លោកអ្នកយាយតាមានប្រច័នវសាយយឺនយូរពីវណ្ណៈសូមឲ្យមានពរសម្បុរកាយស្រស់ល្អ3សុខៈសូមឲ្យបានសុខកាយសប្បាយចិត្ត4ពលៈសូមឲ្យមានកម្លាំងកាយនិងកម្លាំងសទ្ធាដល់មូមិត្តក្នុងព្រះពុទ្ធសាសនា5បដិភាណៈសូមឲ្យមានប្រាជ្ញាស្មារតីវៀងវៃបណ្ដាពុទ្ធពរទាំងឡាយ5ប្រការនេះវន្តន្តុចូលចម្រុងចម្រើនកើតមានដល់អស់លោកអ្នកចេតាហើយអង្គខ្ញុំប្រការណាទាំងពីរអង្គនិងទាំងពីររូបសម្ដែងទៅជួនจะមានការខុសឆ្គងលើសខ្វះបត់បាបព្យញ្ជនៈ ព្រះបាលីត្រង់កន្លែងណាមួយ មិនគួរកបីដល់ប្រតិទឹកចិត្តរបស់លោកជេលោកតាក៏សូមលោកជេលោកតាអភ័យទោសសានុទោសដល់ខ្ញុំប្រការណាអាត្មាភាពទាំងពីរព្រះអង្គផងសូមប្រគេនពរនិងចម្រើនពរណាមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោធុរតនតយស្សៈវន្តាមិខ្ញុំប្រការណាសូមលំអត់លំអន់កាយវិចារចិត្តនមស្ការប្រជុំ3នៃព្រះរតនត្រ័យគឺពុទ្ធរតនៈគឺកែវព្រះពុទ្ធធម្មរតនៈគឺកែវព្រះធម៌សង្ឃរតនៈគឺកែវព្រះសង្ឃកែវទាំង3ប្រការនេះមានគុណអានុភាពច្រើនអាចឆ្លុះបំភ្លឺសត្តនិករដែលកើតមកក្នុងត្រីភពឲ្យស្គាល់ការខុសត្រូវបិណ្ឌបាបគុណទោសអាក្រក់ល្អដែលនៅក្នុងខ្លួនហើយហេតុនេះហើយខ្ញុំប្រកាសណាសូមនមស្ការព្រះពុទ្ធជាសាស្តាចារ្យដែលជាទេវតានិងមនុស្សទាំងឡាយព្រះអង្គត្រង់បំពេញបារមីដើម្បីបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធក្នុងរយៈវេលា4អសង្ខ័យនិងកម្រៃមួយសែនកាបហើយនៅទីបំផុតនៃកំណត់របស់ព្រះអង្គព្រះអង្គក៏ចេញបួសសាងទុក្ករកិរិយាអស់6ប្រវសាហើយព្រះអង្គក៏ប្រកបដោយកិច្ច3ប្រការគឺប្រកបដោយគុណ3ប្រការគឺករុណាគុណពុទ្ធគុណនិងបញ្ញាគុណមានកិច្ចក្រវិលខ្វល់ខ្វាយជួយដោះស្រាយបញ្ហាមនុស្សសត្វជាអនិច្ចនិរន្តរ៍អស់45ប្រវសានុកតសូមនមស្ការព្រះធម៌ទាំង84000បឋមខណ្ឌជាព្រះបរមពុទ្ធវាទជាគោលច្បាប់សម្រាប់សត្វលោកប្រតិបត្តិដើម្បីដើរទៅកាន់អមតមហានិព្វានបានព្រះតថាគតមិនដែលរីរាងឬថាបាត់ផ្លូវឡើយហើយអង្គខ្ញុំប្រការណាសូមនមស្ការព្រះសង្ឃទាំងពីរពួកគឺសាមតិសង្ឃនិងអរិយសង្ឃជាស្រែបិណ្ឌពុទ្ធបរិស័ទដាំបណ្ដោះពូជនៃកុសលគ្រប់បែបយ៉ាងរតនតយសៈទេចេណាស់ដោយអំណាចនៃការនមស្ការព្រះរតនត្រ័យសូមសរីសួស្តីជ័យមង្គលដែលកើតមានហើយឬកំពុងកើតមានហើយឬកំពុងកើតមានកំសោឲ្យវិន័យអន្តរាយទៅកំបីសេះសឡើយតតនន្តរាំងមយ៉ាងធម្មទេសនាងទេសសាមិលំដាប់ដែរកងខាងស្ដាំដៃយាយតាត្រូវជាខាងឆ្វេងដៃខ្ញុំប្រការណាណែព្រះអង្គទៅជាបដិជគុណវត្តតនុបណែទៅវត្តតនុបនោះត្រូវជាអនុទេណែហើយអង្គខ្ញុំប្រការណាណែគឺជាតែងខ្លួនគឺចូលជាមហាទេហើយមហាទេនឹងគឺត្រូវជាអ្នកដែលសួរដណ្ដឹងទៅដល់អនុទេណែដើម្បីសំណួររបស់អង្គខ្ញុំប្រការណាដែលសួរទៅចង់សង្ស័យកន្លែងខណាដើម្បីសួរទៅអនុទេអនុទេតែងតែអធិប្បាយរាយរាប់នៃបញ្ញបញ្យលឲ្យយាយតានឹងបានជ្រាបបានយល់បានដឹងហេតុនេះហើយអង្គខ្ញុំប្រការណានេះគឺក៏មិនទុកពេលវេលានឹងកន្លងទៅផាត់នេះគឺថាព្រះអនុទេនឹងមើលទៅយល់ព្រមហើយទើបនឹងឡើងកង់លើអាសនៈពីព្រោះថាយាយតាពុទ្ធបរិស័ទក៏បាននិមន្តខាងដើមក៏បានដឹងមិនហើយនេះយល់ព្រមក៏ឡើងលើអាសនៈហេតុនេះហើយកំទុកពេលវេលាឲ្យវែងអន្លាយហេតុនេះហើយអង្គខ្ញុំប្រការណាអាត្មាភាពចង់សួរសំណួរទី1មិនក្រៅអំពីសំណួរដែលកំពុងធ្វើកំពុងប្រកបក្នុងឱកាសនេះទេណែហេតុនេះហើយក៏សូមអនុទេជួយអធិប្បាយខទី1នេះអធិប្បាយអំពីបិណ្ឌពុទ្ធាពិសេសណែមានអត្ថន័យយ៉ាងណាខ្លះសូមអនុទេសូមទានជ្រាបនិមន្តមួយអាមួយ នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈផន្តិថេរៈបពិតព្រះមហាធេរដែលចម្រើននៅក្នុងរតិកាលដែលប្រកបដោយភាពវិយោគសោកស្ដាយជាពន់ពេករបស់ក្រុមគ្រួសារនេះសពដែលមានបដិប្រគុណជាព្រះបិតាសង្ឃវត្តអំពូយាជាអធិបតីដឹកនាំគៀងគោបងប្អូនប្រុសស្រីទាំងអស់រៀបចំជាបុណ្យជាបណាកិច្ចជូនចំពោះវិញ្ញាណក្ខន្ធនៃលោកយាយលំធីផៃដែលត្រូវជាញោមស្រីតែបានធ្វើកាលកិរិយាកន្លងមកឈានចូលដល់រាត្រីទី4ហើយគឺរាត្រីទីបញ្ចប់អញ្ចឹងខ្ញុំបករណាដែលបានទទួលនាទីជាអនុទេដែលមហាទេបងបានរៀបចំតែងតាំងអំបញ្ញមិញគឺថាសំរួមហើយបងបានបញ្ជាក់ថាមិនបាច់សួរបញ្ជាក់ទេញាតិញោមតឡើងមកហ្នឹងព្រមហើយស្ម័គ្រចិត្ត100%អត់មានប្រកែប្រកាន់អីទេអញ្ចឹងខ្ញុំបករណាហ្នឹងក៏សូមត្រេកអរអនុមោទនាទទួលយកនៅការតែងតាំងរបស់ព្រះអង្គដែលជាមហាទេដោយសមមនស្សចិត្តរីករាយហើយចូលរួមជាធម្មទានដើម្បីជាកិច្ចម្យ៉ាងតបស្នងឆ្លងសទ្ធារបស់សម័យតំបន់នេះសពដែលមានក្រុមគ្រួសារដែលត្រូវជាកូនជាចៅបានតាក់តែងឡើងនៅឱកាសនេះចូលរួមជាធម្មទាននឹងផងដែរជាទានដ៏ប្រសើរទានដ៏ថ្លៃថ្លាដើម្បីឧទ្ទិសមហាកុសលទាំងអស់នេះដល់វិញ្ញាណក្ខន្ធរបស់លោកយាយដែលបានធ្វើកាលកិរិយាថ្មីថ្មីនេះមិនចឹងកុំឲ្យខាតពេលវេលាដែលព្រះមហាថេរដណ្ដឹងសួរអំបញ្ញវិញអំពីកម្មវិធីបុណ្យជាក់ស្ដែងកំពុងតែប្រព្រឹត្តឡើងในឱកាសនេះហៅថាបុណ្យពុទ្ធាវិសេសបុណ្យពុទ្ធាវិសេសយុគនេះយុគទី4បើតាមដឹងគឺថាប្រហែលយុគមកហើយមានប្រសង់ធម្មអធិការចាស់សម្ដែងច្រើនហើយអំពីបុណ្យសពអំពីមរណាទុក្ខអីច្រើនប៉ុន្តែពេលនេះជាក់ស្ដែងតម្រូវទៅតាមកម្មវិធីដែលលោកគ្រូអាចារ្យចាត់ប្រធាចារ្យទាំងឡាយបានរៀបចំគឺបុណ្យពុទ្ធាវិសេសបុណ្យពុទ្ធាពិសេសខៃព្រះអង្គមហាទេចង់ឲ្យខ្ញុំកណាហ្នឹងគឺអធិប្បាយញែកសេចក្តីបន្តិចអំពីខ្លឹមសារនិងការងារដែលត្រូវធ្វើនៅក្នុងកម្មវិធីហៅថាបុណ្យពុទ្ធាពិសេសមិនចឹងមុននឹងឆ្លើយនឹងសំណួរនេះខ្ញុំកណាក៏សូមខន្តីអំពីព្រះមហាទេបងនិងយាយតាមៀងបងប្អូនទាំងអស់ដែលបានជើញមកចូលរួមប្រជុំសន្និបាតយ៉ាងកុះកដើម្បីជាកិច្ចរំលែកនូវមរណទុក្ខផងដើម្បីដួសដងនៅអានិសង្ឃណាដែលគ្រូអាចារ្យគាត់បានប្រកាសបាញ់មិញហ្នឹងគឺអ្នកសម្ដែងក៏បាន5យ៉ាងហើយអ្នកស្ដាប់ក៏បាន5ដូចគ្នាមិនចឹងសុទ្ធតែមានន័យមានខ្លឹមសារមិនចឹងទោះតែបីថាសម្ដែងទៅមានការខ្វះខាតត្រង់ចំណុចណាដែលកើតឡើងដោយអចេតនាក៏សូមមហាទេហ្នឹងជួយកែកុនបន្ថែមដើម្បីជាកិច្ចការក្នុងសម្ដែងថតទេសនាឱកាសនេះបើចឹងសូមឆ្លើយសូមសម្ដែងឆ្លើយសំណួរព្រះអង្គសម្ដែងអំពីបុណ្យពុទ្ធាវិសេសឲ្យខ្ញុំកណាធ្វើការអធិប្បាយបន្តិចប៉ុន្តែមិនវែងពេកទេញាតិញោមព្រោះកម្មវិធីនៅមានកម្មវិធីពិសេសមួយទៀតគឺជាយន្តោសរសើរគុណព្រះអង្គត្រាស់ដឹងផន្តិបពុទ្ធព្រះថេរៈដែលចម្រើនអស់លោកអអ្នកជាពុទ្ធបរិស័ទទាំងឡាយបុណ្យពុទ្ធាវិសេសបើយើងគ្រាន់តែឮស័ព្ទហ្នឹងគឺហាក់បីដូចជាយល់អត់ទៅហើយបើប្រសង់មិនបាច់ធ្វើការអត្ថាធិប្បាយប្រហែលជាយល់ហើយបុណ្យពុទ្ធាពិសេសទេគឺធ្វើសឹងតែគ្រប់ប្រទេសគ្រប់ស្រុកទេសប្រទេសណាដែលគេរាប់អានដែលគេជឿតាមព្រះពុទ្ធវាទគោរពជឿគុណបុណ្យព្រះរតនត្រ័យតែគេធ្វើគ្រប់ប្រទេសដូចជាប្រទេសធំមជ្ឈិមប្រទេសឥណ្ឌាស្រីលង្កានេប៉ាល់បង់ក្លាដេសភូមាថៃវៀតណាមអីយើងជាដើមសុទ្ធតែជាអ្នកកាន់ពុទ្ធសាសនាសុទ្ធដឹងអស់ហើយពុទ្ធាពិសេសប៉ុន្តែសម្ដែងនេះគ្រាន់តែជារំលឹកនៅមេរៀនចាស់មកវិញព្រោះថាសម្ដែងរឿយរឿយទៅញឹកញាប់ទៅអាចបញ្ញាក់មកសតិស្មារតីយើងកុំឲ្យភ្លេចអំពីគុណរបស់ព្រះពុទ្ធហ្នឹងគឺថាធ្វើបុណ្យពុទ្ធាពិសេសគឺគ្មានអ្វីក្រៅអំពីនឹករំលឹកគុណរបស់ព្រះពុទ្ធជាអម្ចាស់ហើយចំណែកស័ព្ទដែលអត្ថន័យពិតប្រាកដលោកសម្ដែងថាបុណ្យពុទ្ធាពិសេស ពុទ្ធៈនិងអភិសេកចែកជាពីរបទទៀតពុទ្ធៈមួយម៉ាត់និងអភិសេកមួយម៉ាត់ពុទ្ធៈញាតិញោមដឹងគឺជាព្រះពុទ្ធដែលជាអគ្គបុគ្គលលើត្រៃភពបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណក្រមមនុស្សពោធិព្រឹក្សដែលព្រះអង្គស្វែងរកធម៌ទាំង 84000 ធម្មខណ្ឌហ្នឹងជាយូរយាណាស់មកហើយរាប់សែនកោតជាតិណាស់មកហើយតម្រាំនឹងបានត្រាស់ដឹងហ្នឹងគឺត្រាស់ដឹងដោយព្រះអង្គឯងអត់មានគ្រូអាចារ្យណាប្រោព្រះអង្គឡើយអត់មានមនុស្សទេពអិនព្រំអីមកបង្ហាញផ្លូវព្រះអង្គទេគឺព្រះអង្គត្រាស់ឡើងដោយព្រះអង្គឯងហៅថាបុគ្គលដែលជាគ្មានបុគ្គលណាស្មើព្រះអង្គស្មើតែបុគ្គលណាដែលគេអត់បាត់ស្មើគឺបានន័យថាព្រះអង្គស្មើចំពោះតែព្រះពុទ្ធទាំងឡាយពីបុរាណគឺព្រះអង្គមានឋានៈស្មើគ្នាក្រៅអំពីហ្នឹងគឺគ្មានបុគ្គលណាស្មើព្រះអង្គទេក្រោយដែលព្រះអង្គបានត្រាស់ដឹងហើយថ្មីព្រះអង្គពិចារណាមើលទាំងមនុស្សទាំងទេពទាំងអិនព្រំណាមានមនុស្សណាអស្ចារ្យជាងព្រះអង្គទេព្រះអង្គនឹងអាចថ្វាយបង្គំបុគ្គលនោះព្រះអង្គពិចារណាដោយញាណទប់ឃើញថាអត់មានសោះគ្មានបុគ្គលណាមួយស្មើនឹងព្រះអង្គទេហ្នឹងគឺថាបុគ្គលហ្នឹងអស្ចារ្យអញ្ចឹងបើអញ្ចឹងព្រះអង្គមានតែគោរពតែមួយយ៉ាងទេគឺព្រះអង្គគោរពព្រះធម៌តែព្រះអង្គរៀបរកឃើញហ្នឹងគឺព្រះអង្គគោរពព្រះធម៌ហើយក្រៅប៉ុណ្ណឹងគ្មាននឹងណាគួរឲ្យព្រះពុទ្ធគោរពបានទេតែគោរពគឺថាសេរសានធ្លាក់ចុះវិស្មាអាហ្នឹងអានុភាពរបស់ព្រះពុទ្ធហ្នឹងហៅថាពុទ្ធៈហ្នឹងគឺជាអ្នកត្រាស់ដឹងនៅចតុរារិយសច្ចទាំង4រកឃើញនៅអរិយមគ្គទាំង8មានពូជឆាំង7សតិប្បដ្ឋាន4ជាដើមដែលនាំសត្វទាំងឡាយបានចាក់ជីងវាវត្តសង្សារនឹងហៅថាព្រះពុទ្ធពុទ្ធៈមួយម៉ាត់ហើយអភិសេកហ្នឹងគឺក្នុងគម្ពីរលោកសម្ដែងថាមកអំពីពាក្យថាអភិបបត្តិដើមនោះសេចធាតុបច្ច័យសេចធាតុនុបច្ច័យប្រែមកជាខ្មែរថាស្រោចស្រពប្រោះព្រំដំកំដំកើងលើកកម្ពស់សរសើរលក្ខនឹងលក្ខពាក្យច្រើនពាក្យខ្មែរប្រែមកអញ្ចឹងរួមទាំងពីរបទមកថាពុទ្ធៈអភិសេកឬក៏ហៅថាពុទ្ធាភិសេកបានន័យថាការដែលយើងបានកសាងព្រះពុទ្ធបដិមាអង្គថ្មីកសាងជាគំនូរចនាបថយ៉ាងស្អាតស្រស់សមជាលក្ខណៈរបស់ព្រះពុទ្ធហើយយកមកតម្កល់ទីពុទ្ធាសនៈដ៏សមរម្យខ្ពង់ខ្ពស់ស្រឡះគួរឲ្យជ្រះថ្លាគួរចង់ថ្វាយបង្គំហើយមានថ្វាយនៅអមិសទានទាំងឡាយដូចជាផ្កាភ្ញីគ្រឿងក្រអូបគ្រឿងប្រទីបជ្វាលាដូចជាអំពូលម៉ែត្រជ្វាឆ្វាត់គឺគោរពបូជាចំពោះបារមីរបស់ព្រះពុទ្ធជាអម្ចាស់ហ្នឹងបុណ្យពុទ្ធាភិសេកហ្នឹងមានន័យសង្ខេបអញ្ចឹងយើងដំកំដំកើងបានន័យថាព្រះពុទ្ធកាលពីដើមឡើយនៅជាថ្មយើងដើរចន់លើក៏យើងអត់ដឹងពីដើមឈើខ្លំច័ន្ទអីយើងអត់គោរពទេប៉ុន្តែដល់ពេលណាមួយជាងគេរចនាជាបទជារូបសន្តានជាព្រះពុទ្ធកសាងរូបព្រាងជាព្រះពុទ្ធហើយនងព្រះថ្វាយបង្គំគឺធម្មជាតិហ្នឹងអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយពីដើមយើងអត់ដឹងដូចជាថ្មភ្នំយើងដើរទៅទេសចរអីដើរលើអត់ដឹងដល់ជាងគេឆ្នៃយកថ្មហ្នឹងមកឆ្នៃកសាងជាព្រះពុទ្ធពេញលក្ខណៈជាព្រះពុទ្ធហើយដាក់ទីអាសនៈដ៏សមរម្យថ្វាយបង្គំទៅជាព្រះពុទ្ធយ៉ាងណាមិញពេលនេះក៏ដូចឆ្នោដែរញាតិញោមបានទោះបីថាមិនចេះកសាងផ្ទាល់បានជាអំពីទីស្ថានផ្សេងដែលគេរចនាជាព្រះពុទ្ធសាប់ហើយមានតួអង្គព្រះពុទ្ធពេញលក្ខណៈជាព្រះពុទ្ធហើយបានមករៀបចំជាពុទ្ធាសនៈដ៏សមរម្យដ៏ថ្លៃថ្លាហ្នឹងនាំគ្នាជាវនៅគ្រឿងសក្ការៈមានផ្កាភ្ញីគ្រឿងក្រអូបប្រទីបជ្វាលាទាំងឡាយយកមកបូជាដើម្បីនឹកភ្នក់ទៅដល់ការដែលព្រះអង្គបានត្រាស់ដឹងលើរតនបល្ល័ង្កក្រុងមលុពោធិព្រឹក្សប្រទេសឥណ្ឌាមជ្ឈមប្រទេសឯណោះគឺនឹកទៅដល់ពេលវេលានោះបានចំណងព្រះធ្វើបុណ្យពុទ្ធាភិសេកហើយបុណ្យពុទ្ធាភិសេកនេះញាតិញោមជ្រាបស្រាវហើយដូចជាព្រះជាប្រគុណបករណាគ្រប់ព្រះអង្គសិក្សារៀនសូត្រសុទ្ធតែចេះចាំអស់ទៅហើយនេះខ្ញុំកណាអាត្មាភាពសម្ដែងនេះគ្រាន់តែជាអានតាមគម្ពីរដីកាខ្លះតាមការសិក្សារៀនសូត្រតិចតួចចូលរួមជាធម្មទាននេះពីព្រោះថាការសម្ដែងធម៌នេះគឺជាប្រពៃណីពីព្រោះថាសម្ដែងធម៌នេះគឺចាត់ជាសាមណកិច្ចបច្ចុប្បន្ន ហើយបើចំនួនពុទ្ធកាលលោកហៅថាពុទ្ធកិច្ច5យ៉ាងព្រះអង្គតាពេលព្រឹកបិណ្ឌបាតរសៀលទេសនាបដៅពុទ្ធបរិស័ទពេលប្រលប់ដាក់កវ៉ាភិក្ខុកណ្ដាលត្រៀតដោះស្រាយបញ្ហាជាមួយពពួកទេវតាពេលបែកបញ្ចុះសម័យចិត្តភ្លឺរមិលមើលនៅនិស័យសត្វហើយបច្ចុប្បន្ននេះគឺប្រសង់យើងក៏ត្រូវតែអញ្ចឹងដែរញាតិញោមសិក្សាទោះបីថាចេះតិចចេះមធ្យមអីយ៉ាងណាត្រូវតែសម្ដែងធម៌ចិត្តប្រពៃណីជាតួនាទីរបស់អ្នកបួសដើម្បីបន្តអាយុសាសនាយើងឲ្យបានគ្រប់5000ដោយការសម្ដែងធម៌ទេសនាហើយបើយើងមិនផ្សព្វផ្សាយទេហាក់បីដូចជាខ្វះចំណុចណាមួយសំខាន់ណាស់គឺធម្មទាននេះមិនអញ្ចឹងទោះបីថាខ្ញុំក៏ណាអាត្មាសម្ដែងទៅមានការខ្វះខាតគឺទុកដូចជាការចូលរួមជាតួនាទីរបស់ព្រះសង្ឃហ្នឹងត្រូវតែអញ្ចឹងទោះបីថាចេះតិចតួចយ៉ាងណាត្រូវតែសម្ដែងមិនទុកលាក់នៅក្នុងខ្លួនទេមិនអញ្ចឹងញាតិញោមដែលធ្វើបុណ្យពុទ្ធាពិសេសនេះគឺគោលបំណងធំនឹករលឹកដល់គុណព្រះអង្គបានត្រាស់ដឹងថ្មីណានៅក្រមមលុពោធិព្រឹក្សប្រទេសឥណ្ឌាហើយបុណ្យពុទ្ធាពិសេសញាតិញោមមើលតាមគម្ពីរដីកាតាមអាត្មាដឹងកាលពីចំនួនបុរាណកាលមានសត្រាសក្រិតចាស់បុរាណពីដើមគាត់ធ្វើហ្នឹងគឺអត់ឯកភាពគ្នាទេបើតាមការស្រាវជ្រាវទៅណាវត្តខ្លះធ្វើយ៉ាងដូចនេះវត្តនោះធ្វើចុះខេត្តនេះធ្វើផ្សេងខេត្តនោះធ្វើផ្សឹងអីចឹងទៅមិនឯកភាពគ្នាទេការធ្វើបុណ្យពុទ្ធាពិសេសដែលយល់ឃើញខុសគ្នាចាស់ពីដើមថាចេះដោយខ្លួនក្បួនដោយវត្តចេះដោយខ្លួនក្បួនដោយវត្តហ្នឹងគឺថាធ្វើមិនឯកភាពគ្នាប៉ុន្តែបើតាមគម្ពីរដែលយកជាការបានគម្ពីរជាផ្លូវការផ្សព្វផ្សាយទូទៅក្នុងប្រទេសអ្នកកាន់ពុទ្ធសាសនារបស់យើងគឺមានសម្ដេចព្រះសង្ឃរាជយុតញ្ញណោជួនណាតដែលជាកម្ពុជាអ្នកប្រាជ្ញផ្នែកអក្សរសាស្ត្រដែលស្នាដៃរបស់លោកគឺវចនានុក្រមគឺយ៉ាងឆើតឆាយយ៉ាងអស្ចារ្យគ្មានអ្នកណាប្រៀបប្រដូចទេហើយខាងពុទ្ធសាសនាក៏ព្រះអង្គជាបុគ្គលដែលសហប្រជាជាតិដែលប្រទេសក្រៅគេទទួលស្គាល់ថាអ្នកប្រាជ្ញរបស់ខ្មែរពីដើមគឺសម័យសង្ឃជួនណាតហ្នឹងព្រះអង្គបានចងក្រងជាគម្ពីរសៀវភៅមួយច្បាប់មានពិធីបុណ្យមាឃបូជាពិធីបុណ្យវិសាខបូជាក្នុងនោះមានបុណ្យពុទ្ធាពិសេសនឹងដែរនៅទំព័រខាងចុងក្រោយព្រះអង្គបញ្ជាក់បានបង្វែរថាគួរពុទ្ធបរិស័ទទាំងឡាយធ្វើបុណ្យពុទ្ធាពិសេសប្រកបដោយបញ្ញាជ្រើសរើសអំពើកម្មណាដែលយើងគួរធ្វើចាំញាតិញោមធ្វើបើគិតទៅឃើញថាវាប្រះចាកនៅកន្លងពុទ្ធសាសនាទេយើងគួរក៏បីលះដើម្បីកុំអោយប៉ះពាល់ដល់កិត្តិយសរបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រោះថាយើងធ្វើចិត្តតាមគ្នាពីមកតំណទៅមកតំណខ្វះការគិតខ្វះការពិចារណានាំឲ្យបុណ្យយើងនឹងសៅមងដូចជាពិធីហ្នឹងញាតិញោមចាស់ដឹងជាងអាត្មាពិធីពីដើមច្រើនពិធីចាញ់មេអីផ្ដេញព្រះអង្គអីចុះពីរតនបល្ល័ង្កអីបើកប្រណិតអីច្រើនណាស់អាហ្នឹងតាមគម្ពីរពីដើមទេអាត្មាក៏មិនចាស់ច្បាស់រឿងសត្រាសក្រិតអីហ្នឹងក៏មិនបានស្រាវជ្រាវប៉ុន្តែមើលក្នុងច្បាប់របស់សម័យសង្ឃលោកចែងមកដើម្បីជាគំរូដល់បច្ឆាជនខាងក្រោយឃើញថាល្អត្រឹមត្រូវសមស្របនឹងព្រះពុទ្ធសាសនាបងបានបញ្ជាក់ថាបុណ្យពុទ្ធាពិសេសនេះគឺជាដំបូងធ្វើចំណនព្រះមហានាគសេនធេរព្រះពុទ្ធសករាជជើងកន្លងទៅបាន400ឆ្នាំគឺមានព្រះមហានាគសេនធេរជាទេវបុត្រចុះយុទ្ធពីទេវលោកមកចាប់កំណើតដើម្បីដោះប្រស្នាជាមួយក្រុងមាលិនក្រុងមាលិនហ្នឹងគឺកម្ពុជាអ្នកប្រាជ្ញនៅមនុស្សលោកជឿហ្នឹងដេញដល់អរហន្តតល់អស់ហលីងព្រះអង្គស្ដេចហ្នឹងគឺមានអំណាចខ្លាំងចោតប្រស្នាផ្សេងសូម្បីតែព្រះអរហន្តហ្នឹងសួរឆ្លើយមិនរួចរត់ចូលព្រៃអស់បានទៅយាងព្រះមហានាគសេននៅជាទេវបុត្រចយុទ្ធចុះមកចាប់បដិសន្ធិក្នុងមនុស្សលោកហ្នឹងដើម្បីផ្ចាញ់ព្រះកងក្រុងមាលិនឲ្យបាក់បោកផ្លាយដោយបុណ្យបារមីកាលពីអតីតជាតិហ្នឹងញាតិញោមធ្លាប់មើលរឿងដឹងហើយកាលពីអតីតជាតិហ្នឹងក្រុងមាលិនគេកើតជាសាមណេរតូចមួយអង្គហើយព្រះមហានាគសេនលោកកើតជាភិក្ខុក្នុងវត្តមួយប្រែមហាសកលនទីក្បែរមាត់សមុទ្រហើយពេលដែលកាលនោះភិក្ខុហ្នឹងក៏បានបោះសម្រាមគោជាគំនរហើយក៏ប្រើសាមណេរតូចឲ្យកើបយកទៅចាក់ចូលមហាសមុទ្រក៏តែប៉ុណ្ណឹងដែរបានហេតុការមកខាងក្រោយនេះជាច្រើនជាតិហើយដល់សាមណេរគេទៅកើបសម្រាមយកទៅចាក់ចូលក៏មានទោសសាចិត្តខឹងថាសម្រាមមានការមិនល្អទេស្មោកគ្រោកអីមានសាច់ សំណក់ឯទៅជួសដាក់កន្លែងនោះទៀតហើយប្រើគេទៅកើបមានការខ្ពើមបើអឹមក៏មានការមិនសប្បាយចិត្តប្រហែលនេះហើយយកសម្រាប់តែចាក់មហានាទីក៏ឃើញរលកក្រមក្រមសមុទ្រទប់នឹងច្រាំងក៏នឹកភ្នួកទៅដល់សេចក្តីប្រាថ្នាមួយថាដោយអំណាចខ្ញុំខំកើបសម្រាមយកទៅចោលមកសមុទ្រណាសម្អាតទីធេរាវត្តរាមហ្នឹងសូមឲ្យខ្ញុំក៏ជាតិណាណាមានបញ្ញាខ្លាំងក្លាដូចទឹករលកមហាសមុទ្រលោកនេនហ្នឹងប្រាថ្នាអញ្ចឹងកាលពីអតីតជាតិហើយក្នុងពេលប្រាថ្នាហ្នឹងគឺភិក្ខុហ្នឹងក៏អង្គមន្តទៅជាចិត្តហ្នឹងឬសូអញ្ចឹងគឺសួរថាលោកនេននេះក៏ប្រាថ្នាអញ្ចឹងប្រាថ្នាថាមានបញ្ញាដូចជារលកសមុទ្រហ្នឹងទប់ច្រាំងក្រមក្រមអញ្ចឹងក៏លោកភិក្ខុអង្គហ្នឹងលោកចៅធិការវត្តលោកថាបើអញ្ចឹងមានតែយើងប្រាថ្នាដែរអត់បានប្រាថ្នាបន្តពីលោកនេនថាបើដោយអានុភាពទេខ្ញុំខំបោះសម្រាមឲ្យគួរជាគំនួរហើយប្រើលោកនេនកັບយកទៅចាក់នេះសូមឲ្យខ្ញុំណាក៏ជាតាណាមានបញ្ញាដូចជាមកច្រាំងខ្ពស់អញ្ចឹងកុំអោយរលកលិតដល់ឲ្យសោះប្រាថ្នាលឹះសាមណេរនឹងទៅទៀតតែអញ្ចឹងសង្ខេបខែប៉ុណ្ណឹងរឿងហ្នឹងដល់ស្លាប់ពីមួយជាតិមួយជាតិទៅក៏ទៅកើតទេវលោកអស់ទៅដោយអំណាចថែទាំវត្តរាមសម្អាតរាល់ថ្ងៃអញ្ចឹងហើយចោយុទ្ធពីទេវលោកមកលោកនេនហ្នឹងបានមកជាក្រុងមេលិនហ្នឹងស្ដេចផែនដីមានបញ្ញាបាធីខ្លាំងណាស់ដេញដល់សួរដល់ភិក្ខុសាមណេរតល់អស់ហើយភិក្ខុហ្នឹងព្រះអង្គទៅសោយសុកនៅទេវលោកនៅឡើយហើយប្រាថ្នានេះញាតិញោមដឹងស្រាប់ហើយច្រើនណាស់អាត្មាមិនបាច់បរណីទេគឺច្រើនព្រោះតាវែងដោយអានិសង្ឃធ្វើបុណ្យប៉ុណ្ណឹងបានប្រាថ្នាបានដូចបំណងកើតមកជាក្រុងមេលិនហ្នឹងមានបញ្ញាខ្ពស់ដេញដោលសូម្បីតែថ្នាក់អរហន្តហ្នឹងដោះស្រាយមិនរួចទេរត់ចោលវត្តអស់រហូតដល់ព្រះមហានាគសេនហ្នឹងលោកចុះពីចយុទ្ធពីទេវលោកមកចាប់កំណត់យកភិក្ខុសាមណេរក្មេងនេះ7ឆ្នាំហ្នឹងទៅសាសងសួរសំណួរនឹងព្រះក្រុងមេលិនហ្នឹងរហូតដល់ក្រុងមេលិនហ្នឹងចុះចាញ់បារមីរបស់ព្រះអង្គសុកចិត្តថ្វាយខ្លួនជាឧបាសកមួយរូបនឹកដល់គុណប្រតនាត្រៃវិញពីដើមគឺឆាំងហើយដល់ទីបំផុតទៅដោយអំណាចបុណ្យរបស់ព្រះមហានាគសេនហ្នឹងគឺក្រុងមេលិនចាញ់បារមីក៏សុំថ្វាយខ្លួនជាអ្នកទំនុកបំរុងព្រះពុទ្ធសាសនាទៅបានមានរឿងកសាងព្រះពុទ្ធបដិមាថ្មកែវរាល់ថ្ងៃនៅប្រទេសខ្មែរនៅពហិបកែវសួរនៅក្នុងវាំងកែវមរកតហ្នឹងរឿងព្រះមហានាគសេនធីហើយមានព្រះឥន្ទហ្នឹងបានចាប់ទេវបុត្រវិសកម្មទេវបុត្រចុះមកជួយកសាងទៀតបើរឿងប្រវត្តិពុទ្ធប្រវត្តិហ្នឹងគឺថ្មកែវហ្នឹងយកអំពីបាតភ្នំសុមេរុយកមកកសាងព្រះពុទ្ធហ្នឹងគឺរឿងណាស់មនុស្សលោកយើងឆ្លាក់មិនដាច់ទើបមានទេពយុទ្ធចុះមកជួយកសាងគឺមានរូបភាពប្រហាក់ប្រហែលនឹងតួអង្គព្រះពុទ្ធពិតប្រាកដពីព្រោះថាទេវតាហ្នឹងគេក៏តនជំនាន់ព្រះពុទ្ធគង់ធម្មមានទៅគេដឹងកសាងទៅមានសន្តានត្រង់ទេដូចជាព្រះពុទ្ធពិតប្រាកដនឹងរាល់ថ្ងៃបានដែលត្រសែតពីក្រុងស្រីលង្កាមកដល់ស្រុកខ្មែរហ្នឹងគឺតម្កល់ទុកក្នុងកែវមរកតប្រទេសខ្មែរយើងរាល់ថ្ងៃហ្នឹងគឺនៅប្រទេសខ្មែរហ្នឹងគឺព្រះពុទ្ធរូបកសាងដោយព្រះមហានាគសេនធីហើយពីនោះមកក៏ចាប់ផ្ដើមកសាងជាបុណ្យហៅថាពុទ្ធាពិសេសនឹងឯងមងបន្តអំពីព្រះពុទ្ធបានត្រាស់មកគឺព្រះពុទ្ធសករាជជាងកន្លងទៅបាន400ឆ្នាំមានព្រះមហានាគសេនធីនិងក្រុងមេលិនមានទេវតាទាំងឡាយចុះកសាងជាពុទ្ធរូបជាថ្មកែវដ៏មានតម្លៃដ៏ខ្ពង់ខ្ពស់ហើយបានរៀបចំបុណ្យពុទ្ធាពិសេសហ្នឹងរៀបចំជាថ្វាយគ្រឿងសក្ការៈបូជាសរសើរគុណបារមីជាយន្តពុទ្ធជ័យមង្គលអីស្រស់ប្រោះព្រំដោយគ្រឿងសក្ការៈបូជាទាំងឡាយសន្មតថាបុណ្យពុទ្ធាពិសេសចំណនងនិងព្រះបាទមហានាគសេនធីកសាងព្រះពុទ្ធរូបអង្គថ្មីហើយងាកមកបច្ចុប្បន្ននេះវិញញាតិញោមពុទ្ធបរិស័ទទាំងឡាយជាពិសេសក្នុងពេលនេះតែម្ដងណាដែលបានរៀបចំពុទ្ធាសនៈដ៏សមរម្យដ៏ខ្ពង់ខ្ពស់ស្រឡះគួរឲ្យចាប់អារម្មណ៍គួរញ៉ាំងសទ្ធាទាំងប្រសង់ទាំងប្រសពនិមន្តអញ្ជើញមកហ្នឹងគឺថាមានការជ្រះថ្លាចេតនាដ៏មួមុតសូម្បីតែសម្លឹងមកទៅគួរឲ្យជ្រះថ្លាណាស់ពុទ្ធរូបអង្គថ្មីមានព្រះបទមានគំនូមានព្រះពុទ្ធបដិមាថ្មីជាដើមហ្នឹងគឺថាញ៉ាំងសទ្ធាញាតិញោមហ្នឹងទោះបីថាមិនចង់ថ្វាយគុំក៏មិនស្នុកដែរតើតែថ្វាយគុំបានបុណ្យបានកុសលហៅថាទស្សនានុត្តរិយៈតាមពុទ្ធសាសនាយើងណាទស្សនានុត្តរិយៈការឃើញដល់ប្រពីការឃើញដល់ល្អការឃើញដល់ប្រសើរគឺទស្សនានុត្តរិយៈហ្នឹងគឺមានរឿងប្រវត្តិច្រើនដូចជំនាន់ពុទ្ធកាលមានព្រះកលិធេអីបានឃើញព្រះអង្គហ្នឹងចិត្តតាមមើលហ្នឹងព្រះអង្គហ្នឹងវាក៏ល្អម្លេះមានរូបឆោមលក្ខណៈហ្នឹងស្អាតលឹះទេវតា គឺព្រះពុទ្ធនៃយើងហ្នឹងគឺព្រះអង្គសំរុំលក្ខណៈប្លែកអំពីមនុស្សទាំងឡាយហ្នឹងគួរឲ្យជ្រះថ្លាណាស់ហើយបិណ្ឌពុទ្ធាពិសេសដែលខ្ញុំកណាអាត្មាសម្ដែងនឹងសំណួរព្រះមហាថេរថាសូមឲ្យអធិប្បាយខ្លះខ្លះពីន័យហ្នឹងគឺថាវាច្រើនណាស់បើអធិប្បាយមួយយប់មិនចប់ទេច្រើនប៉ុន្តែយកចំណុចខ្លះខ្លះដែលគួរនឹងសម្ដែងចំណុចដែលគួរនឹងសម្ដែងហ្នឹងគឺសម្ដែងខ្លះខ្លះទេហើយពុទ្ធប្រកបបុណ្យពុទ្ធាពិសេសហ្នឹងគឺកើតដំបូងទី1នៅពុទ្ធគយាប្រទេសឥណ្ឌាណាដែលមានប្តីប្រគុណប្របីតាសង្ឃវត្តពូយាមានខ្ញុំកណាអាត្មាភាពមានប្តីប្រគុណវត្តមហាទុក3អង្គហ្នឹងបានទៅដល់ផ្តល់ហើយញាតិញោមបានទៅកន្លះខែមិនជុំហ្នឹងទៅពុទ្ធដ្ឋានទាំងអស់មានប្រទេសនេប៉ាល់ប្រទេសឥណ្ឌាហ្នឹងទៅបានកន្លះខែដែរបានទៅផ្តល់ហើយវាដើមឃើញតែកម្ពីស្រាប់តែលោកទេសនាដល់ឃើញផ្តល់ហ្នឹងបានអស្ចារ្យហើយពុទ្ធធាពិសេសហ្នឹងគឺអញ្ចឹងហើយទី1គឺព្រះអង្គបានត្រាស់ដឹងនៅក្រមមលុបពោធិព្រឹក្សហ្នឹងបន្តអំពីគង់ធ្វើសមាធិមានពពួកមេអីមកធ្វើភយុភយមេផ្ចាញ់ព្រះអង្គមានភ្លើងភ្លៀងផេះភ្លើងរងើកភ្លើងភ្លៀងគ្រឿងសត្រាវុធជាច្រើនដើម្បីរំខានដល់ការធ្វើសមាធិរបស់ព្រះពុទ្ធអង្គនៃយើងប៉ុន្តែទីបំផុតគ្រឿងប្រហារទាំងអស់នោះក៏คล้ายទៅជាផ្កាទឹកคล้ายទៅជាគ្រឿងក្រអូបคล้ายទៅជាគ្រឿងបូជាចំពោះព្រះអង្គទៅវិញណាហើយនិយាយពេលហ្នឹងពុទ្ធាពិសេសហ្នឹងគឺថាពេលដែលព្រះអង្គគង់ធ្វើសមាធិហ្នឹងគឺពពួកទេវតាទាំងឆកម្មាចុះមកណែនណាន់តាន់តាប់ហ្នឹងប្រជ្រៀតគ្នាគឺប្រែក្រឡាខ្លួនដូចជាក្របខ្សាច់ប្រជ្រៀតគ្នាដើម្បីបានចិត្តព្រះអង្គច្រើនក្រោតច្រើនកោតច្រើនលៀនណាពពួកទេពមកច្រើនដើម្បីចោមរោងមើលព្រះអង្គបានត្រាស់ប៉ុន្តែបន្តអំពីពពួកទេវតាចយុទ្ធមកក៏មានមេទេវបុត្រមួយមានចិត្តប្រកបដោយបទុសរាយថាទេវបុត្រតាមានៅឋានមានរតីមានហ្នឹងគឺតែងតែអុកលុកនៅក្នុងពុទ្ធសាសនាដែលលើកតបមកក៏គឹកក៏ក្រែងទៅពពួកទេវតាហ្នឹងក៏ខ្លាចក្រឹតអំណាចរបស់ទេវបុត្រតាមារត់ចោលព្រះអង្គអស់លីងពេលហ្នឹងនៅព្រះអង្គមួយអង្គឯងគាត់បណ្ដោយឲ្យមាហ្នឹងធ្វើព្យុះធ្វើមាព្យាបាទចំពោះព្រះអង្គកុំឲ្យព្រះអង្គហ្នឹងតាំងសមាធិឲ្យបានទីបំផុតញាតិញោមមានអីដោយគុណបារមីដោយគុណបារមីរបស់ព្រះអង្គក៏សាងទាំងប្រមាណសែនជាតិ24អសង្ខ័យ1សែនកាប់ហើយបើតាមគម្ពីរមិនមែន4អសង្ខ័យទេគឺ20ប៉ុន្តែគេរាប់ត្រឹមតែព្រះពុទ្ធភាកមកហ្នឹងព្រះពុទ្ធភាកអំពីព្រះពុទ្ធទីបាំងកមកហ្នឹងគឺរាប់ចំណុចតែប៉ុណ្្នឹងទេ4អសង្ខ័យនិង1សែនផែនដីតែផែនដីក៏កើតឡើងទៅវិនិច្ឆ័យទៅវិញហៅថាមកកាប់ច្រើនណាស់ដោយគុណបារមីតាំងអំពីទានតាំងអំពីសិលរហូតដល់នេខមៈរហូតដល់ឧបេក្ខាបារមីគឺ1គុណទៅជា3ទៅជា10ទៅជា30 10បារមី10ហ្នឹងគុណជា3ទៅជា30បារមី30ហ្នឹងគឺជាសាក្សីជាចន្ទុលដើម្បីតទល់ជាមួយពពួកមាហ្នឹងមាគេថាចុះរតនបល្ល័ង្កហ្នឹងគឺមិនមែនរបស់ព្រះសទ្ធត្ថកុមារទេគឺជាប្រុសយើងគឺជារបស់មាទេសូមម្នាក់ចុះចេញព្រះអង្គថារតនបល្ល័ង្កនេះគឺមិនមែនអ្នកឯងទេគឺជាបុណ្យបារមីពពេកតបញ្ញតាភាពជាអ្នកបានធ្វើឲ្យពីចិត្តមុនរបស់យើងទេហើយមេគេអាងសាក្សីរបស់គេសេនាពលយោធាក៏លើកដៃឡើងស្រែកក៏គឹកក៏ក្រែងថារតនបល្ល័ង្កនេះគឺជារបស់ខ្ញុំជារបស់ម្ចាស់របស់ខ្ញុំទេមិនមែនរបស់ព្រះសទ្ធត្ថកុមារសាមណគោតមទេហើយព្រះអង្គយើងមានអាងអីញាតិញោមអាងតែបុណ្យរបស់ព្រះអង្គនឹកឃើញថាផែនដីនឹងហើយជាចន្ទុលជាសាក្សីរបស់ព្រះអង្គក៏យកប្រហោះលាចេញអំពីព្រះចីវរហ្នឹងក៏ចង្អុលចុះផែនដីថានេះផែនដីហ្នឹងហើយជាសាក្សីរបស់យើងហើយចំណែកពលសេនាយោធារបស់អ្នកឯងគឺជាអ្នកមានចេតនាទេជាអ្នកមានចិត្តជាអ្នកដឹងហើយចំណែកដីនេះគឺអត់ដឹងទេដីហ្នឹងហើយជាសាក្សីផែនដីពេលនោះក៏នៅស្ងៀមអត់បានទេក៏ក្រើក្រំពើកញាប់ញ័រចក្រវាលហាក់បីដូចជាសំលេងស្ត្រីលន់លឺឡើងសំលេងសតុនដូចជាមនុស្សស្រីបានជាចាស់ខ្មែរបុរាណគាត់ធ្វើជានាងកងហៀងកោពធរនីហ្នឹងរំសាយសក់យ៉ាងវែងអន្លាយច្បួតទៅចេញជាទឹកដប់មហាសមុទ្រលិចលង់ពលសេនាយោធានឹងស្លាប់អស់ក៏បរាជ័យទៅហ្នឹងក៏តាមគម្ពីរដីកាតាមពិតទៅគឺជាផែនដីសំលេងញាប់ញ័រឆ្លើយថាខ្ញុំជាផែនដីនេះគឺជាសាក្សីចន្ទុលរបស់ព្រះអង្គឯងព្រះអង្គកសាងរយជាតិខ្ញុំជាអ្នកសាក្សី។ ពីព្រោះថាកើតជាតិណាជាពោធិសត្វគឺព្រះអង្គកើតតែអ្នកធ្វើទានណាទៀនច្រោចទឹកជាសាក្សីហើយទឹកហ្នឹងក្លាយទៅជានុបមហាសមុទ្រមិនចឹងទៅគឺព្រះអង្គឈ្នះមាដោយទានបារមីសីលបារមីនៃខមៈបញ្ញាវិរិយខន្តីរហូតដល់ពេលខា10ហ្នឹងគឺឈ្នះដោយបុណ្យព្រះអង្គទេមិនមែនទេវតាអីមកអុយជាយខុសជួយព្រះអង្គឲ្យឈ្នះមាអត់មានទេទេវតាហ្នឹងភ័យដែររត់ចោលព្រះអង្គអស់លីងសល់ព្រះអង្គហ្មងឯងតែមួយតែមកគង់តែមួយអង្គឯងក្រមមលុបពោធិព្រឹកខេមានហ្នឹងក៏គឹកក៏ក្រេងអាហ្នឹងរឿងប្រវត្តិកាលដែលព្រះអង្គបានត្រាស់ដឹងថ្មីថ្មីហើយញាតិញោមធ្វើតាមលំអានហ្នឹងហើយនឹកឃើញដល់កាលនោះមិនមែនថាយើងបានជាប្រពុតធបរិមាអង្គថ្មីជាប្របត្តិរូបថ្មីមកធ្វើជាយន្តោសរសើរពុទ្ធជ័យឯទើបព្រះអង្គបានត្រាស់ដោយសារយើងអត់គឺមានទេហ្នឹងក្នុងគម្ពីរច្បាប់របស់សម្លាញ់សង្ឃជនណាលោកថាកំយល់ច្រឡំចឹងថាជាប្រពុទ្ធរូបត្រឹមត្រូវហើយតតែធ្វើបុណ្យពុទ្ធពិសេសទើបថ្វាយបង្គំបានបុណ្យអាហ្នឹងក៏មួយយ៉ាងប៉ុន្តែតាមពិតឲ្យតែយើងកសាងលក្ខណៈពេញជាប្រពុតហើយទោះបីថាមិនបានធ្វើបុណ្យប៉ុន្តែថ្វាយបង្គំដោយចេតនាថានឹងឲ្យប្រពុតបានបុណ្យពេញបរិបូរណ៍បងសម្ដែងថាមាភិក្ខវេចេតនាហੰបញ្ញាវទាមិមនាលភិក្ខុទាំងឡាយការធ្វើបុណ្យការធ្វើបាបអីហ្នឹងដោយសារចេតនាបើចិត្តយើងមិនស្មោះចំពោះទេទោះបីថាធ្វើបុណ្យពុទ្ធាពិសេសហ្នឹងរាប់ដងហើយយើងមិនចំពោះថ្វាយបង្គំប៉ុន្តែចិត្តទៅផ្សេងក៏មិនបានបុណ្យដែរតោះតែចេតនាហ្នឹងជាតួនាទីជាដឹកនាំមនុស្សយើងជាបឋមជាប្រធានមានចិត្តទេមនុស្សពពាំងកម្មាធម្មាធម៌ទាំងឡាយមានចិត្តដល់មុនมันចិត្តជាប្រធានអាហ្នឹងរឿងពុទ្ធាពិសេសអស្ចារ្យណាស់ញាតិញោមបានធ្វើហ្នឹងគឺបានបុណ្យរាប់មិនឈ្នះទេអានិសង្សច្រើនណាស់ពីបុណ្យហៅថាពុទ្ធពូជាមហាទេជោនោះហើយបន្តិចទៀតហ្នឹងដល់ផ្នែកអានិសង្សហ្នឹងប្រហែលជាមហាទេបុណ្យហ្នឹងមិនដឹងសួរទៀតទេអានិសង្សបុណ្យពិសេសធ្វើទៅបានបុណ្យយ៉ាងម៉េចអីចឹងណាឥឡូវហ្នឹងរឿងបុណ្យពុទ្ធាពិសេសដំបូងខ្ញុំបករណាអធិប្បាយមកហ្នឹងគឺថាមានប្រការប៉ុណ្ណេះទេគឺថាធ្វើទៅតាមលំអានដើមការព្រះអង្គត្រាស់ដឹងគឺត្រាស់ដឹងដោយញាណបារមីបុណ្យរបស់ព្រះអង្គគឺមិនមែនដោយសារពពួកអតិសមានកាយមានទេវតាទាំងឡាយមកឲ្យពួយជាទេទេវតាគេមកក្រោយទេនេះតតែព្រះអង្គត្រេកឈ្នះមាហើយមាទៅបាត់ទើបទេវតាគេជីងមុខមកហ្នឹងគេយកផ្កាភីមកបាចដូចយើងធ្វើបន្តិចទៀតហ្នឹងជាយ៉ាងតឲ្យតនាំគ្នាស្រីជាយខុសអីពុទ្ធស័កសិរិមតោអាយ៉ាងប្រពុតមានសិរីឈ្នះហើយមេរសច្ចៈបាបិមតងមានបាបចាញ់ព្រះអង្គហើយបានន័យថាធ្វើក្រោយត្រាស់ដឹងទេព្រះអង្គត្រាស់ដឹងហើយបានទេវតាគេថ្វាយផ្កាថ្វាយជ័យអញ្ចឹងហើយយើងធ្វើតាមហ្នឹងហើយពាក្យហ្នឹងគឺជាពាក្យទេវតាសុទ្ធសាធទេតែជាគ្រូហ្នឹងគ្រូអាចារ្យកាត់ប្រកាសបាញ់តិចទៀតហ្នឹងគឺសូហើយព្រះពុទ្ធមានសេរីមានបាបហ្នឹងគឺជាពាក្យជាសម្ដីសម្ដៅរបស់ទេវតាសុទ្ធសាធហើយលោកអ្នកប្រាជ្ញផ្នែកពុទ្ធសាសនាលោកចងក្រងជាគម្ពីរឲ្យយើងធ្វើតាមណែប៉ុណ្ណឹងទេញាតិញោមប្រហែលជាយូរពេកហើយមហាទេសួរតែបន្តិចហើយអនុទេចិត្តតែបែកហូរជាស្ទឹងបែរជាអន្តពទីក៏មិនដឹងសូមផាន់តេធាសួរទោះបីខ្វះខាត់លើលោកឲ្យសូមមហាទេនឹងរៀបចំខណ្ឌឃ្លីអីយ៉ាងណាសំរុំផងសូមព្រះមហាទងជ្រាបសូមពេលដល់ព្រះអង្គសូមមធ្នាផាន់តេបបដាស់មានមហាក្បោះក្បាលគឺថាបញ្ញបញ្យលឲ្យយាយតាបានជ្រាបបានយល់បានដឹងនៅអំពីបញ្ញពុទ្ធពិសេសដែលអង្គខ្ញុំប្រកាសណាគ្រាន់តែសួរបន្តិចបន្តួចតែព្រះអនុទេក៏អធិប្បាយដើម្បីឲ្យចង់ឲ្យបើតាមខ្ញុំប្រកាសណាយល់គឺថាអនុទេចង់ឲ្យយាយតាជ្រាបនិងយល់ច្បាស់នៅពុទ្ធពិសេសពីព្រោះថាយើងជាអ្នកកាន់ពុទ្ធសាសនាតែងតែគោរពធ្វើនៅបិណ្ឌប្រតិវិស័យជារឿយរឿយបើថាមានបិណ្ឌសពណាក៏ដោយតែងតែគោរពធ្វើនេះគឺការរំលឹកគុណទៅដល់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងដែលបានត្រាស់ដឹងសរសើរបំផុតគឺថាពុទ្ធពិសេសណាពុទ្ធនឹងប្រែថាការត្រាស់ដឹងចឹងនិយាយថានៃការត្រាស់ដឹងនៅធម៌តែ84000បឋមខណ្ឌនេះគ្មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើងទេនេះយើងជាមនុស្សបុទុជននឹងត្រូវមានគ្រូបាបទាំងឡាយដែលចំណែកព្រះសម្មាសម្ពុទ្ធអត់មានគ្រូនេះគឺថាធម៌ទាំង84000បឋមខណ្ឌណាអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយណាពេលអាត្មាថាពុទ្ធពិសេសភិអភិអភិហ្នឹងគឺថាត្រីលេងណាស់ នេះគ្មានអ្វីនឹងប្រៀបបានផ្ទុំបានហើយសិកាគឺការប្រោះព្រំដូចអនុទេបានរាយរាថាការប្រោះព្រំដង្គំដំកើងនេះដូចជាក្នុងឱកាសនេះចឹងយាយតាពុទ្ធបរិស័ទខំប្រឹងរៀបចំធ្វើពីលក្ខណៈបលាំងហើយកន្លែងដែលគោរពបូជាព្រះពុទ្ធរូបមានផ្កាភ្ញីធូបទៀនជាដើមនឹងហើយជាកន្លែងហៅថាសេកៈនេះគឺការប្រោះព្រំដង្គំដំកើងស្រោយស្រពហើយនៅគឺថាផ្កាភ្ញីទាំងឡាយនឹងហើយគឺថាឲ្យដើម្បីព្រះអង្គបានត្រាស់ដឹងហើយយើងអ្នកកាន់ពុទ្ធសាសនាត្រូវយល់ទៀតគឺថាព្រះសម្មាសម្ពុទ្ធយើងត្រាស់ដឹងនេះនៅគឺថាដូចជាព្រះអង្គប្រសូតណាព្រះអង្គមកបានជាចុះចាប់បដិសន្ធិដូចជាព្រះអង្គចុះចាប់បដិសន្ធិហ្នឹងក៏នៅថ្ងៃប្រហោះពេញបរមីខែអាសាឍឆ្នាំរកានៃយតាដែលព្រះអង្គប្រសូតវិញក៏នៅថ្ងៃសុក្រពេញបរមីខែពិសាខហើយឆ្នាំចហើយវេលាជិតថ្ងៃត្រង់តែព្រះអង្គឡើងសោយរាជសម្បត្តិក៏នៅថ្ងៃសៅរ៍ពេញបរមីខែអាសាឍឆ្នាំឆ្លូវហើយយើងត្រូវកាន់ដល់ពុទ្ធសាសនាទៅដល់ណែដល់ព្រះអង្គទៅសាងព្រះភ្នោះវិញក៏ត្រូវថ្ងៃប្រហោះពេញបរមីខែអាសាឍឆ្នាំថោះដែលព្រះអង្គបានត្រាស់ដឹងណានៅថ្ងៃព្រះអង្គបានត្រាស់ដឹងនៅថ្ងៃពុធពេញបរមីខែពិសាខឆ្នាំរកានៅជាចិត្តអរុណរះហើយយាតាដូចជាលោកយាយហ្នឹងក៏បានអនិច្ចកម្មទៅក៏ចំថ្ងៃគឺជាពេញបរមីខែពិសាខណែព្រះអង្គចូលនិព្វានក៏នៅថ្ងៃពេញបរខែពិសាខដែរហេតុនេះហើយដែលផល្លាអានិសង្សដែលបញ្ជូនដល់លោកយាយទៅដល់គឺដែលបានចែកឋានទៅក្រែងកាត់មានខុសគួងឬខ្វះត្រង់កន្លែងណានេះសូមបញ្ញកុសលដែលកើតឡើងនោះគឺបញ្ជូនឲ្យកាត់ឲ្យបានកាត់ទៅសោយនៅក្នុងសុគតិភពនេះហេតុនេះហើយយាយតានៅកាន់ពុទ្ធសាសនាយើងទៅយល់ទេថ្ងៃប្រសូតថ្ងៃព្រះអង្គបានត្រាស់ដឹងចូលនៅពេលអន្តើនឹងហៅថាយើងជាអ្នកកូនព្រះអ្នកកាន់ពុទ្ធសាសនានេះហេតុនេះអង្គខ្ញុំប្រកាសណាจะអស់មានការងឿងស្ងល់សង្ស័យទៅដល់អនុទេទៀតហើយព្រោះថាចង់សួរនៅអំពីថាខទី2នេះគឺថាពុទ្ធសាសនាដែលផ្ដល់អត្ថប្រយោជន៍គឺអត្ថប្រយោជន៍នេះគឺថានឹងអ្នកពុទ្ធបរិស័ទនឹងពិភពលោកទាំងមូលយ៉ាងណាសូមអនុទេអធិប្បាយរាយរាប្រាប់ឲ្យយាយតាឲ្យបានជ្រាបច្បាស់នៅអំពីថាពុទ្ធសាសនាផ្ដល់នៅអត្ថប្រយោជន៍នេះគឺថានឹងពុទ្ធបរិស័ទនឹងពិភពលោកទាំងមូលនឹងយ៉ាងណាខ្លះសូមនិមន្តទាំងជ្រាបជ្រាបហើយមហាទេបងសំណួរទី2នេះជាមហាសំណួរញាតិញោមធំសួរថាព្រះពុទ្ធសាសនាផ្ដល់អត្ថប្រយោជន៍ប៉ុណ្ណាជាចន្ទល់ហើយត្រួតត្រងនៅពុទ្ធវាទរបស់ព្រះសម្មាសម្ពុទ្ធនៃយើងនឹងទោះបីថាព្រះអង្គព្រះនិព្វានទៅ2559ហើយនៅតែមានព្រះសង្ឃមានវត្តរាមនៅក្រាស់ក្រែងនៅឡើយទេទោះបីថាសាសនានឹងជាងពាក់កណ្ដាលហើយនៅតែមានមនុស្សសត្វពពួកទេពអីហ្នឹងក៏នៅគ្រប់ច្រើនណាស់ពុទ្ធសាសនាបើអញ្ចឹងនិយាយអំពីផលប្រយោជន៍ហ្នឹងបើយើងដូចជាសម្ដែងខាងដើមបើថាយើងមើលដោយភ្នែកស្រស់យើងអត់យល់ទេឥឡូវប្រយោជន៍ជាក់ស្ដែងញាតិញោមឃើញឥឡូវព្រះសង្ឃក្រហមណាព្រះសង្ឃដែលគង់លើហ្នឹងមានបច្ចោអធិការគ្រប់វត្តមានភិក្ខុសាមណេរជឿព្រះពុទ្ធសាសនាហ៊ានលះបង់ភាពគរាវៈលះបង់ទ្រព្យសម្បត្តិលះបង់ភូមិគ្រឹះភូមិឋានអីដើម្បីស្នាក់អាស្រ័យនៅក្នុងព្រះពុទ្ធសាសនាមានសម្ពកសាវៈបោះហ្នឹងគឺសៀដណ្ដប់ហ្នឹងគោរពជឿតាមព្រះពុទ្ធសាសនាបួសរៀនធរណីរបស់ព្រះពុទ្ធអង្គដើម្បីកសាងខ្លួនហ្នឹងឲ្យទៅជាបុគ្គលស្រាលទៅដោយកិលេសស្រាលទៅដោយកិលេសហើយបើយើងនៅជាគរាវៈហ្នឹងគឺធ្ងន់ជាងលោកប្រសង្ឃរាល់ថ្ងៃគ្រាន់តែស្រាលទេញាតិញោមមិនតាន់ឲ្យស្រាលដូចញាតិញោមរែកហើយប្រសង្ឃដូចជាពុនអីបន្តិចតួចចឹងស្រាលហើយបើបានមកបួសគោរពជឿតាមព្រះពុទ្ធសាសនាទៅបួសហើយមានកសក់កប្រមាត់កចិញ្ចើមមានសិលសំរុំទៅញាតិញោមផ្នែកអង្គមឡនចឹងអាហ្នឹងផលឃើញជាក់ស្ដែងទឹកធម្មវេទនីមិនបាច់ចិត្តក្រោយទេហើយបើសុកបែកអាវសក់វែងមកអង្គុយពោះណាក៏ញាតិញោមមិនមើលទេអត់ផ្នែកអង្គមទេព្រោះតែមិនទៅភេទអ្នកបួសមិនទៅពុទ្ធសាសនាហើយមិនមែនថាប្រសង់ទេញាតិញោមយាយតាចាស់ដែលមានសិលល្អណាសិល5ចាំសិល8ហ្នឹងគឺគាត់ជេរទៅវត្តក្មេងខ្មាំងឃើញគួរគោរពចង់សំពះគាត់លើកដៃសំពះជូននេះជូននោះ ហើយបើយើងគ្មានសិលគ្មានទានគ្មានដឹងពុទ្ធសាសនាទេគឺគ្មានរណាមកចិត្តយើងទេឃើញប្រហែលជារត់ចោលក៏សឹងតែមានអាហ្នឹងគឺផលប្រយោជន៍នៃពុទ្ធសាសនាផ្ដល់ឲ្យបុគ្គលដែលជឿតាមហ្នឹងបានផលអញ្ចឹងអាហ្នឹងគឺឃើញនឹងភ្នែកហើយមួយទៀតថទាំង84000ធម្មខណ្ឌហ្នឹងបើញាតិញោមចាំមិនអស់ចាំតែប្រមាណម៉ាត់ក៏ទុកជាមានពលឹងដួងកែវកំណើតដែរព្រោះថាថ84000ធម្មខណ្ឌហ្នឹងគឺរួមសង្ខេបនៅតែ3វាងសំដែងវត្តបដិមកនៅវត្តវេលវង្គក្រុងរាជក្រឹសមេខបុជានោះគឺយើងប្រពរឿងហ្នឹងបងសំដែងវត្តបដិមកបដោតឲ្យភិក្ខុជាអ្នកបួសហើយមិនគួរធ្វើបាបទេអ្នកណាប្រហារអ្នកណាអីហ្នឹងមិនមែនជាសាមណភេទទេហើយតួទៅមិនមែនជាប្រសង់ទេមនុស្សតួតទាំងអស់បើយើងធ្វើបាបធ្វើទុកបុកម្នេញដល់អ្នកដទៃមិនមែនថាយើងជាមនុស្សទេព្រោះថាមនុស្សមានច្រើនមានមនុស្សសាសមនុស្សសមនុស្សសតិរិឆានមនុស្សទេវោអីមនុស្សនិរិយកោមនុស្សពេតោទៀតហើយបើយើងធ្វើបាបរុកគួនបៀតបៀនអ្នកដទៃមិនឈ្មោះថាមនុស្សទេព្រោះថាមនុស្សមានធម៌ហៅថាមនុស្សធម៌ហ្នឹងគឺមានសិល5និច្ចសិលអត់បៀនអត់លួចមិនប្រព្រឹត្តខុសក្នុងកាមមិននិយាយគភូតភោកុហកនិងមិនប្រើគ្រឿងនៅវង្វេងស្មារតីទាំងឡាយហ្នឹងជាមនុស្សធម៌ហ្នឹងពុទ្ធសាសនាផ្ដល់ឲ្យជាអ្នកកាន់អញ្ចឹងបានផលប្រយោជន៍ច្រើនណាស់ហើយនាំឲ្យកូនចៅដឹងថកតញ្ញូកតវេទីដឹងថាគុណឪពុកម្ដាយហ្នឹងធំធេងបើគ្មានពុទ្ធសាសនាទេគឺអត់ដឹងទេដឹងថាឪពុកម្ដាយចិញ្ចឹមកូនតយកដៃគ្នាខ្លះគេថាអញ្ចឹងញាតិញោមខ្លះឪពុកម្ដាយហ្នឹងគឺមិនសមមានគុណបានទេគាត់ថាចិញ្ចឹមយកដៃគាត់ថាអញ្ចេះគាត់ថាពីដើមនិយាយតែចិញ្ចឹមកត់ដល់កត់មានគ្រួសារមានកូនចៅកូនចៅហ្នឹងគាត់ចិញ្ចឹមវិញហើយដល់ខ្លួនយើងកូនចៅថ្ងៃក្រោយទៅមានកូនចៅមកទៀតចាំតយកដៃគ្នាអាហ្នឹងគេជាថាទៅគឺមិនយល់ថបពុទ្ធទេដោយសារណាមានប្រសង់បួសរៀនសិក្សារៀនសូត្រធម៌ឲ្យនេះទៅដឹងអញ្ចឹងពុទ្ធព្រះអង្គបដៅឲ្យយើងដឹងថាគុណមេត្តាបិតាមានប្រមាណធំធេងណាស់ដូចជាភ្នំសុនេរុហ្នឹងដោយសារពុទ្ធលោកបដៅឲ្យយើងដឹងបើគ្មានពុទ្ធសាសនាអត់ដឹងទេអាហ្នឹងគឺផលប្រយោជន៍ដែលយើងត្រូវបានផ្ដល់ឲ្យយើងជាអ្នកកាន់ពុទ្ធសាសនាហ្នឹងបានដឹងខុសដឹងត្រូវដឹងសដឹងខ្មៅដឹងគុណដឹងទោសដោយសារពុទ្ធសាសនាដឹកនាំឲ្យយើងជឿអញ្ចឹងហើយឲ្យមនុស្សហ្នឹងមានធម៌សប្បុរសមានធម៌ក្នុងខ្លួនហ្នឹងដូចជាអំពូដែលមានរសជាតិផ្អែមជានិច្ចកាលអញ្ចឹងហើយបើមនុស្សមានធម៌ក្នុងខ្លួនគឺយើងមានរសជាតិមនុស្សមានរសជាតិហើយមានមនុស្សធម៌មានសុជីវធម៌ក្នុងសង្គមអីតណាមកណាគឺមិនតទឹងមិនតទេងគឺជាអ្នកសំរុំគួរជាទីពេចពិលរមិលមើលនេះអ្នកផងទាំងពួងហ្នឹងដោយសារពុទ្ធសាសនាផ្ដល់ឲ្យហើយពីដើមបើតាមដឹងពីខ្មែរពីក្មេងគឺតែចាស់ទុំដែលជាអ្នកកវីនិពន្ធជាអ្នកប្រាជ្ញនេះច្រើនតែចេញអំពីវត្តចេញអំពីពុទ្ធសាសនាហើយប្រសង់យើងតែបូរៀនសឹកទៅវិញហៅថាអន្តិតបន្តិតអន្តិតហ្នឹងខ្លែងមកពាក្យថាបណ្ឌិតជាអ្នកប្រាជ្ញជាអ្នកចេះដឹងគឺ4ច្បាប់ច្បាប់ប្រុសច្បាប់ស្រីច្បាប់ក្រមហ្នឹងគឺសុទ្ធសឹងតែដោយសារបានចូលវត្តសិក្សាពីថាពុទ្ធសាសនានឹងសង្ខេបខ្លីៗប៉ុណ្ណេះទេគឺពុទ្ធសាសនានេះផ្ដល់អត្ថប្រយោជន៍ច្រើនប្រយោជន៍ហ្នឹងបើរួមសង្ខេបទៅមាន3បើយើងជឿតាមហើយគោរពធ្វើតាមបានប្រយោជន៍ទាំងបច្ចុប្បន្នទាំងបរលោកនិងប្រយោជន៍ដ៏អស្ចារ្យគឺបរមត្តនឹងសម្រេចដល់ព្រះនិព្វានប្រយោជន៍3សង្ខេបគឺប្រយោជន៍បច្ចុប្បន្នបានជាអ្នកមានសេរីសួស្តីតណាមកណាមានគេរាប់អានគេលើកដំកើងដោយសារយើងជាអ្នកចេះដឹងខ្ពស់ដឹងទាបដឹងគុណដឹងទោសដោយសារគុណពុទ្ធសាសនាហើយមិនមែនតែប្រយោជន៍បច្ចុប្បន្នទេបើយើងជឿតាមយើងរមែងបំពេញនៅបញ្ញកិរិយាវត្ថុ3នោះទានមយៈសីលមយៈភាវនាមយៈគឺបំពេញនៅទានបរិច្ចាគឲ្យហើយមុននឹងស្លាប់ទៅមានកំណប់ទ្របដែលលោកហៅថាកំណប់មាន4នោះទី1ហៅថាថាវរានិធិកំណប់ទ្របមានអត់មានវិញ្ញាណទេដូចជាមាសប្រាក់វិទូសុរកម្មផ្ទះសម្បែងភូមិដ្ឋាននេះគឺរបស់ទ្របយើងអត់មានវិញ្ញាណទេទុកកន្លែងណានៅកន្លែងហ្នឹងនឹងកំណប់ទី1កំណប់ទី2លោកហៅថាចង្កាមានិធិកំណប់ទ្របដែលដើរបានដូចជាសត្វគោក្របីសេះដំរីដែលយើងចិញ្ចឹមជាសត្វពាហនៈហ្នឹងគឺជាទ្របមានវិញ្ញាណដើរបាននេះជាទ្របមួយទៀត។ ហេតុទ្របទី3ឬកំណប់ទី3លោកហៅថាអង្គសមាធិហ្នឹងគឺជាទ្របចប់នៅក្នុងបេះដូងបានដល់ចំណេះវិជ្ជាហ្នឹងចំណេះវិជ្ជាផ្លូវលោកផ្លូវធរចេះទៅចោលលួចអត់បានទេដូចជាគ្រូបង្រៀនដូចជាវិជ្ជាបណ្ឌិតគាត់ទៅពិនិត្យទៅគាត់ដឹងថារោគនេះព្យាបាលថ្នាំអីគាត់ដឹងនឹងដោយសារចំណេះវិជ្ជាចាំនៅក្នុងខ្លួនទោះបីតែដេកភ្លេចមិនចោលលួចអត់បានទេចប់តាមខ្លួនគឺអង្គសមាធិកំណត់ទ្រព្យបានដល់វិជ្ជាទាំងឡាយដែលយើងចេះដឹងរៀនខ្ពស់មានសញ្ញាបត្រគេទទួលស្គាល់នឹងថាអង្គសមាធិគឺប្រយោជន៍ហ្នឹងហើយបច្ចុប្បន្នហើយប្រយោជន៍ទីកំណត់ទី4សំខាន់ណាស់លោកហៅថាអនុគាមិកនិធិគឺចេះធ្វើទានចេះរក្សាសិលចេះបរិច្ចាគសង្គ្រោះទី1ដល់សង្គ្រោះក្រុមញាតិរបស់យើងមានឪពុកម្ដាយយើងមានបងប្អូនមានញាតិជិតខាងបន្ទាប់មកដល់ញាតិជិតញាតិឆ្ងាយសង្គ្រោះញាតិអាហ្នឹងគេថាធ្វើបុណ្យឲ្យបរិច្ចាគទានចំពោះសាមណៈព្រាហ្មណ៍មានអ្នកបួសមានស្មូមជាចកឬក៏បុជាណាដល់គុណបរតនត្រ័យហ្នឹងគឺសុទ្ធតែបរិច្ចាគជាកំណប់ឯងហើយបុណ្យហ្នឹងគឺចប់ទៅតាមយើងឯងចប់ទៅតាមយើងកំណប់ទី4ហ្នឹងហៅថាអនុគាមិកានិធិគឺកំណប់ចប់ពីមួយជាតិទៅមួយជាតិដែលលោកហៅថាពពេកតបញ្ញតាភិកអ្នកបានធ្វើបុណ្យពីជាតិមុននាំឲ្យយើងបានជួបភាពថ្កុំកើងពោះមុខផងមកដោយសារបុណ្យមិនមែនដោយសារកើតឯងនេះមានហេតុមានបច្ច័យទើបយើងបានជួបដូចជាណាសូមសរសើរបុណ្យបន្តិចណាព្រោះតែពេលនេះបុណ្យសពរបស់លោកយាយដែលទៅជាញោមស្រីរបស់ព្រះប្រគុណជាបបិតាសង្ឃនេះម៉ែមីងតាមព័ត៌មានគ្រូអាចារ្យកាត់ប្រកាសថាមានមកអស់ហើយខេតនេះខេតនោះអ្នកធំមកទួចមកចូលមិនបានទេដោយសារនេះដោយសារបុណ្យហ្នឹងញាតិញោមបងបានធ្វើបុណ្យពីជាតិមួយទៅជាតិមួយហ្នឹងញាតិច្រើនគេស្គាល់ច្រើនគឺមិនហ៊ានចោលទេទោះបីថាឆ្ងាយដាច់ស្រយាលមានមិនសូវមានផងប្រហែលនៅប្រទេសភូមាប្រហែលមាននៅសតាបុគ្គលទ្រង់បត្រៃបិដកច្រើនអង្គណាស់នៅភូមាសោតាហ្នឹងបើយើងគិតទៅបើយើងលះបានសញ្ញជនៈហ្នឹងគឺហៅសោតារិយបុគ្គលថ្នាក់ទី1ហ៎ញាតិញោមប្រយោជន៍បរមត្តប្រយោជន៍ទាំងបច្ចុប្បន្នទាំងបរលោកនិងព្រះនិព្វានហើយពុទ្ធសាសនាយើងព្រះអង្គសម្ដែងលម្អមាន3លម្អខាងដើមលម្អកណ្ដាលលម្អបត់ចុងលម្អខាងដើមបានដល់យើងមានសិលលម្អទីកណ្ដាលគឺសមាធិធ្វើចិត្តឲ្យស្អាតហើយឯកកតារមនឹកពុទ្ធគុណធម្មគុណសង្ឃគុណអញ្ចឹងទៅសមាធិហើយលម្អខាងចុងគឺបញ្ញាវែងរកការរំលត់ទុកឃើញណាដូចជាព្រះអង្គរំលត់ខណ្ឌព្រះនិព្វានថាដោយសារបញ្ញាហើយព្រះអង្គក៏សាងបារមីដោយបញ្ញាធឹកស្អីក៏ប្រើបញ្ញាជាគិតគូទាំងអស់មិនមែនថាជឿដោយអត់ហេតុផលទេប្រកាសជាមានព្រះអង្គជឿហ្នឹងថាបញ្ញាហ្នឹងគឺជាកម្ពូលនៃពុទ្ធសាសនាដែលយើងនាំឲ្យផ្ដាច់បន់នៅកិលេសបានដោយសារមានបញ្ញានឹងពុទ្ធសាសនាដែលផលផ្ដល់ផលដែលជាក់ស្ដែងចំពោះមនុស្សសត្វយើងជាអ្នកកាន់ពុទ្ធសាសនាហ្នឹងមានប្រសង់មានប្រសពយើងឃើញរាល់ថ្ងៃណាញាតិញោមឃើញនឹងភ្នែកដោយសារមានគុណបុណ្យពុទ្ធសាសនាហ្នឹងសង្ខេបប្រយោជន៍មួយវគ្គផ្នែកខាងជាអ្នកត្រួតត្រងពុទ្ធសាសនាយើងដែលមានប្រទេសមួយចំនួនកាន់ពុទ្ធសាសនាហ្នឹងបានផលប្រយោជន៍ចឹងចាក់ស្ដែងណាស់ហើយប្រយោជន៍ទី2ព្រះអង្គសម្ដែងសួរព្រះមហាថេរលោកមិនដឹងថាចុះពិភពលោករាល់ថ្ងៃណាជិត200ប្រទេសជាង200ប្រទេសពីដើមតែ100ប្រទេសឥឡូវបំបែកទៅជារដ្ឋច្រើនទៅប្រទេសច្រើនមានទ្វីបអាស៊ីយើងទ្វីបអឺរ៉ុបទ្វីបអាហ្វ្រិកទ្វីបអាមេរិកច្រើនទ្វីប4 5ទ្វីបចឹងហើយមនុស្សដូចគ្នាហ្នឹងប៉ុន្តែខុសភាសាខុសសម្ដីសម្ដៅខុសប្រពៃណីខុសពណ៌សម្បុរប៉ុន្តែមនុស្សមានចេតនាដូចគ្នាមានចិត្តដូចគ្នាចង់មានចង់បានដូចតែគ្នាចង់សុខសប្បាយអត់មានចង់បានទុកទេការរួមចំណែកឆ្លើយនឹងសំណួររបស់ព្រះមហាថេរអំពីអត្ថប្រយោជន៍ដែលបានមកអំពីពុទ្ធសាសនាទាំងពុទ្ធបរិស័ទនិងពិភពលោកមានប្រការដូចម្ដេចខ្លះនោះខ្ញុំករណាអធិប្បាយសង្ខេបបែបខ្លីតែប៉ុណ្ណេះខ្វះខាតលឿនលួយយ៉ាងណាបកលនាទីឲ្យព្រះមហាថេរបងជួយកែគន់បន្ថែមសូមរតនាមុនអានពុទ្ធេដែលបានអធិប្បាយនេះក៏ស្ពុះស្រាណាស់អង្គខ្ញុំប្រការណាមហាថេរអស់មានការសង្ស័យងឿងស្ងល់ទៀតយេតានៃយេតាដឹងស្រាប់ហើយអនុថេរនោះក៏អធិប្បាយពិស្ដារវែងឆ្ងាយណាស់យេតាអាចនឹងយល់បានប៉ុន្តែអង្គខ្ញុំប្រការណានេះចង់សួរសំដួលសង្ខេបខ្លីពីព្រោះថាអនុថេរបានអធិប្បាយនិយាយអំពីថាគុណ នេះអំពីថាគុណនោះមកអំពីថាបដិជគុណជាសង្ឃបិតាវត្តពូយាជាអ្នកដែលដឹងគុណឧបការៈគុណចំពោះមេដាបិតានេះចំពោះគឺទៅត្រូវជាញោមក៏បានពាណិជ្ជកម្មតែទៅកាន់លោកខាងមុខហើយក៏បានម៉ែប្រមូលពូលផ្ដុំបងប្អូនកូនចៅទាំងអស់ដើម្បីធ្វើនៅបិណ្ឌកតញ្ញូកតវទីការបិណ្ឌគឺថាការដឹងគុណតបគុណនេះពីព្រោះថាលោកយាយជាអ្នកដែលមានគុណធំធេងគ្មានអ្វីប្រៀបផ្ទុំបាននេះហេតុនេះហើយគឺថាមិញអនុទេក៏បាននិយាយអំពីគុណហេតុនេះហើយខ្ញុំនកាក៏នឹកឃើញដល់អំពីគុណចង់សួរអំពីថាពះថាគុណមានអត្តន័យយ៉ាងណាខ្លឹមសារយ៉ាងណាខ្លះនឹងសូមអនុទេនិមន្ត ផន្តិធេរៈបបិទ្ធព្រះមហាធេដែលចម្រើន សំណួរកាន់តែវែងអាឡែទៅហើយឈានដល់សំណួរទី3ហើយមើលទៅប្រហែលញាតិញោមហ្នឹងទ្រាំបាន10អីនាទីទៀតទេប្រហែលរួចសុវណ្ណនៅយើងដៃហើយពេលវេលាកាន់តែយុទ្ធយន្តតនសេរីយេទៅហើយនៅកម្មវិធីធំមួយទៀតពុទ្ធាពិសេសបើតែប៉យទៅប្រហែលជាហួសពេលញាតិញោមស្ដាប់ទៅមានការធុញទ្រាន់ដែរសូមសម្ដែងតាមការយល់ដឹងខ្លះៗអំពីគុណព្រោះថាពេលនេះធ្វើបុណ្យនឹកឃើញដល់គុណហើយពីបាញ់មីងខាងដើមសម្ដែងអំពីគុណព្រះពុទ្ធដែរព្រះពុទ្ធគុណមាន3មានបញ្ញាគុណវិសុទ្ធិគុណករណាគុណដល់សពសត្វហើយងាកមកជាស្ដែងនេះកំពុងតែមានសាកសពរបស់លោកយាយដែលទៅជាញោមស្រីរបស់បដិប្រគុណដែលទៅជាលោកយាយទៅជាជីដូនរបស់កូនចៅប្រុសស្រីដែលបានរៀបចំពេលនេះជាចុងបញ្ឆប់ជាបច្ឆាកិច្ចជូនចំពោះខណ្ឌរបស់លោកយាយហើយព្រះអង្គសួរអំពីគុណមានអត្ថន័យយ៉ាងណាគុណនឹងបើតាមវាគុណមួយម៉ាត់ស្ដាប់ទៅជាភាក្រិតទៅទៀតព្រះអង្គគុណដាវគុណដំបងគុណចំបាប់គុណខ្លាក្រាប់គុណស្វាតងអីច្រើនណាស់វាថាគុណមួយម៉ាត់ណាបើយើងមិនចែកមិនងាកទេនៅតែគុណពាក្យកណ្ដាលប៉ុន្តែយោងតាមពេលនេះគឺការចាត់ស្ដែងគឺគុណនេះមិនមែនគុណទាំងអស់នោះទេគឺគុណកំណោអំពើល្អការដែលបន្សល់នៅការអលោះអាល័យរបស់បុត្រធីតាដែលមានបដិជាប្រគុណទៅជាបុត្រឆ្នើមឯងដឹកនាំបើតាមគម្ពីរលោកហៅថាអតិជាតិបុត្របុត្រឆ្នើមអាចដឹកនាំបងប្អូនធ្វើបុណ្យធ្វើទានដឹកនាំពុទ្ធបរិស័ទងាកមកផ្លូវត្រូវប្រកបដោយសមាធិហ្នឹងគឺហៅថាអតិជាតិបុត្របុត្រដ៏ប្រសើរបុត្រមានបុណ្យវាសនាខ្ពស់អាចដឹកនាំបងប្អូនធ្វើបុណ្យធ្វើទានយ៉ាងធំធេងទៅបានហើយដោយសារអីបានព្រះអង្គធ្វើអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយគឺដោយសារគុណនឹងឯងដោយសារដឹងថាលោកម្ដាយហ្នឹងទោះបីថាគាត់ជាខរាវៈគាត់ជាឧបាសិកាហើយព្រះអង្គជាភិក្ខុសង្ឃជាប្រជាអធិការមួយអង្គផ្ញើវាសនានឹងធម៌របស់សម្មាសម្ពុទ្ធហៅថាសាមណភេទហើយបើសាមណភេទលោកចែកដាច់ថាខរាវៈផ្សេងប្រសង់នឹងផ្សឹងមានវិន័យមានច្បាប់ការរស់នៅមិនដូចគ្នាទេមិនដូចគ្នាទេប៉ុន្តែទៀតញាតិញោមចំនួនពុទ្ធកាលងាកទៅខាងចំនួនពុទ្ធកាលដែលរឿងរ៉ាវហ្នឹងមានវែងឆ្ងាយណាស់ប៉ុន្តែលើកឡើងជាទឹកតាងបន្តិចសាក្សីចំនួនហ្នឹងគឺមានព្រះគោមួយអង្គហ្នឹងលោកជីនទៅបួសចោលឪពុកម្ដាយចាស់លោកច្រាស់ថ្លានឹងពុទ្ធទេសនាលោកនឹកឃើញថាអូរូបមកកើតមកមិនទៀងចាស់ស្លាប់ចឹងបើអញ្ចឹងតែស្វែងរកធម៌ក៏ជីនទៅបួសសុំឪពុកម្ដាយទៅបួសក្នុងព្រៃបាត់ធ្វើធម៌ក្នុងព្រៃចោលឪពុកម្ដាយចាស់ជរានៅតែពីអ្នកយាយតាមានពេលមួយទៅលោកយាយលោកតាទៅជាឪពុកញោមប្រុសញោមស្រីរបស់លោកហ្នឹងក៏ដល់ភាពខ្វះខាតទៅជាមនុស្សតល់ក្រដើរសុំទានអីចឹងទៅគ្មានអីហូបទេមានពេលមួយដែលភិក្ខុនិមន្តចេញអំពីវត្តចេតពុនទៅព្រៃដែលលោកស្នាក់នៅហ្នឹងក៏បានប្រាប់ព័ត៌មានថាព្រះអង្គលោកម្ចាស់ឯងខំតែបួសទៅណោះឪពុកម្ដាយញោមប្រុសស្រីនោះវេទនាខ្លាំងណាស់ដើរសុំទានគេហូបហើយអត់មានអីហូបទេក្រលំបាកណាស់តកយ៉ាខ្លាំងណាស់បើអញ្ចឹងទៅលោកលេងធ្វើថតែម្ដងលោកនឹកសង្វេគថាអូអាត្មាអញមកចោលគាត់ឥឡូវនេះគាត់មានការលំបាកខ្លាំងណាស់បើអញ្ចឹងត្រូវតែទៅវិញនៅធ្វើថមិនកើតទេនឹកឃើញឪពុកម្ដាយពេកត្រឡប់មកវិញ។ មកដល់ផ្លូវបែកជាពីរផ្លូវមួយជួលវត្តចេតពុនផ្លូវមួយធ្វើដំណើរទៅផ្ទះញោមប្រុសស្រីហ្នឹងហើយដល់មកដល់ផ្លែកជាពីរអញ្ចឹងនឹកឃើញឥឡូវហ្នឹងទៅវត្តសឹងឬមួយក៏យ៉ាងម៉េចឬមួយក៏ទៅផ្ទះជួបញោមប្រុសស្រីសិនឬក៏ចូលវត្តស្ដាប់ធម៌ព្រះអង្គសម្ដែងសិនទីបំផុតសម្រេចចាត់ថាបើអញ្ចឹងមានតែជួលវត្តសិនណាជួលវត្តចេតពុនកំពុងព្រះអង្គកំពុងសម្ដែងធម៌ផងអញ្ចឹងសម្រេចចិត្តចូលវត្តចេតពុនស្ដាប់ធម៌ព្រះអង្គសិនព្រះអង្គក៏សម្ដែងប្រុសបរិស័ទផ្ទះពេញវត្តអញ្ចឹងព្រះអង្គជ្រាបដោយពុទ្ធញ្ញាណព្រះអង្គថាអូភិក្ខុនេះមកនេះដើម្បីសឹកសឹកដើម្បីទៅបំរើមេដាបេដានៅឯផ្ទះបើអញ្ចឹងទេតថាគតឈប់សម្ដែងធម៌កំពុងតែសម្ដែងហ្នឹងងាកមកសម្ដែងធម៌អំពីភិក្ខុហ្នឹងវិញព្រះអង្គជ្រាបចិត្តដោយទុបញ្ញាណព្រះអង្គនឹកឃើញថាភិក្ខុហ្នឹងរកកសឹកឯងចង់ទៅផ្ទះបំរើមេដាបេដាបើអញ្ចឹងព្រះអង្គសម្ដែងធម៌ហ្នឹងម្ដងសម្ដែងថានេះបំរើមេដាបេដាហ្នឹងមិនចំពោះតែប្រសពទេសូម្បីតែប្រសង់អ្នកបួសហើយហ្នឹងក៏សក់សណ្ដាប់សម្ពុកកាសាវៈហើយហ្នឹងគឺបើមានកិច្ចធុរៈឪពុកម្ដាយខ្វះខាតទរុនទរាគឺព្រះអង្គអនុញ្ញាតគឺថាបេក្ខជនហ្នឹងអាចបំរើចិញ្ចឹមគាត់បានវាលេងតែញោមស្រីមានការផ្ដល់កុកច្បាច់กันហ្នឹងគឺខាងវិន័យមានបញ្ញត្តិផ្សេងចំណែកការចិញ្ចឹមផ្ដល់អាហារបិណ្ឌបាតទំនុកបំរុងបច្ច័យ4ហ្នឹងគឺអត់មានទោសពេទេគឺបានបុណ្យអានិសង្សក្រាស់ក្រែទៅវិញទេតែអញ្ចឹងទៅលោកស្ដាប់បានលោកយល់អូបើអញ្ចឹងប្រសង់ចាំពុកម្ដាយបានទេអញ្ចឹងបាញ់សឹកទេបាញ់សឹកទេដើម្បីស្វែងរកអាហារចិញ្ចឹមពុកម្ដាយទាំងលោកតែម្ដងបាញ់សឹកនឹងបានទេដោយសារព្រះអង្គបញ្យល់អញ្ចឹងក៏ត្រេកអរសប្បាយចិត្តបើមកផ្ទះទៅរកញោមប្រុសញោមស្រីញោមប្រុសញោមស្រីបាំងថ្ងៃមើលអត់ស្គាល់កូនទៀតមើលឃើញលោកកូនមកហ្នឹងស្រែកថាលោកម្ចាស់ហើយក៏មកបិណ្ឌបាតទេខ្ញុំគ្មានអីដាក់ទេមិនទៅកន្លែងផ្ទះផ្សេងចោះអត់ដឹងកូនអត់ស្គាល់ដេញលោកទៅហើយលោកប្រាប់ថាញោមអាត្មាទៅកូនណាបានបាំងថ្ងៃមើលចិត្តអូបានដឹងលោកកូនមានការសង្វេគអីហ្នឹងសំណោះសំណោកនឹងឃើញថាខ្វះខាតអីពេលហ្នឹងរៀបរាប់អស់ហើយមានការខ្វះខាតលោកកូនហ្នឹងថាបើអញ្ចឹងញោមប្រុសញោមស្រីកុំព្រួយអីទៀតអាត្មានេះជាអ្នករ៉ាប់រួងហើយចិញ្ចឹមឪពុកម្ដាយញោមប្រុសស្រីហ្នឹងកុំអោយមានការលំបាកកុំព្រួយបារម្ភអីនៅដោយសុខស្រួលចុះបើអញ្ចឹងញាតិញោមមានអីបិណ្ឌបាតមួយថ្ងៃព្រឹកលោកបិណ្ឌបាតបានអាហារបន្តិចបន្តួចមកជួនឪពុកម្ដាយពិសាអស់លោកអត់លោកលៀងបាតឆាន់ទឹកក៏មានដែរដោយថ្ងៃណាបានចង្ហាន់ច្រើនបានលោកឆាន់ខ្លះជួនឪពុកម្ដាយហូបឆ្អែតហើយសល់ខ្លះលោកឆាន់អាហ្នឹងបានឆ្អែតទាំង3នាក់ហើយមានពេលខ្លះខ្វះជួនកាលគ្មានទេបានបន្តិចបន្តួចលោកជួនមេដាបេដាបរិភោគអស់ទៅលោកលៀងបាតយកទឹកមកឆាន់បំពេញកាពះតែដូចធ្វើតែអញ្ចឹងរឿយៗទៅក៏មានអធិការពាក្យមិនល្អទៅក្រាបទូលសួរព្រះសម្មាសម្ពុទ្ធមានបេក្ខុលោកមិនយល់រឿងហ្នឹងលោកទៅប្តឹងមកនេះថាប្តឹងទៅចាស់យើងងាយយល់ទៅប្តឹងព្រះណោះមានបេក្ខុមួយអង្គនោះកប់គួនបរិសស្ត្រីនោះបានចង្ហាន់អីមិនឆាំទៅយកទៅប្រកបគួនបរិសស្ត្រីពីរនាក់នោះយកទៅប្រកបគួនបរិសស្ត្រីឲ្យគេបរិភោគទៅបិណ្ឌបាតអីអញ្ចឹងទៅលោកស្មានតែខុសវិន័យខុសអីចឹងលោកអត់ដឹងលោកទៅទូលព្រះក៏ព្រះប្រជុំបេក្ខុសង្ឃថាមនាបេក្ខុទាំងឡាយទាំងវើឬអបេក្ខុនេះគឺអត់មានទោសពេទេបើចិញ្ចឹមឪពុកម្ដាយហ្នឹងគឺមិនគ្រាន់តែមានទោសថែមទាំងមានបុណ្យអានិសង្សទៅទៀតហ្នឹងបេក្ខុសង្ឃយើងហ្នឹងចាំបានបើក្រៅពីមេដាបេដាមិនបានទេបើក្រៅពីមេដាបេដាដូចជាបងប្អូននេះត្រូវតែខ្ចីក្នុងវិន័យលោកបញ្ញត្តិចឹងបើចង់បានរបស់លោកត្រូវតែខ្ចីឥឡូវខ្ញុំកណាពឹងពោព្រះអង្គប៉ុណ្ណេះហើយប្រហែលខែប្រហែលអីខ្ញុំកណាយកមកសងវិញអានេះយើងអនុញ្ញាតឲ្យខ្ចីបានប៉ុន្តែថាទំនុកបំរុងអត់បានបើចំពោះតែមេដាបេដាទេហ្នឹងរឿងគុណហ្នឹងគឺខ្លាំងណាស់មិនមែនចំពោះតែប្រសក់ទេសុប្រសង់ហ្នឹងក៏ចិញ្ចឹមបានដែរមេដាបេដាបងអនុញ្ញាតអញ្ចឹងបងទេសនាថាមនាភិក្ខុទាំងឡាយភិក្ខុនេះធ្វើហ្នឹងគឺសំគួរហើយប្រពៃហើយជាប្រពៃនេះពីបុរាណមកណាតថាគតកាលទល់តមកក្នុងវេវត្តសង្សារកាត់ជាពុរិស័ទធ្វើអញ្ចឹងកាត់ជាសត្វកាត់ជាអីយ៉ាងណាគឺចិញ្ចឹមមេដាបេដាហ្នឹងគឺដោយស្មោះដូចជាព្រះអង្គកើតជាប្រវេកើតជាសុវណ្ណសាមញាតិញោមដឹងហើយរឿងចិញ្ចឹមមេដាបេដាខ្វាក់ភ្នែកថែទាំគ្រប់សារពើទាំងអស់បារមីហ្នឹងហើយបាននាំឲ្យព្រះអង្គបានតែជាព្រះពុទ្ធណាលោកសម្ដែងហោ3នោះសច្ចាំងខន្តីកតញ្ញូនោះនាំឲ្យព្រះអង្គបានតែជាព្រះពុទ្ធបើគ្មានការដឹងគុណទេព្រះអង្គមិនបានជាព្រះពុទ្ធទេមិនអញ្ចឹងរឿងបេក្ខុចិញ្ចឹមមេដាបេដាហ្នឹងជាតួយ៉ាងហើយមិនចំពោះតែប្រសង់ទេប្រសង់ធ្វើបានដូចគ្នាទាំងអស់ចំពោះមេដាបេដារបស់យើង។ បើអញ្ចឹងរឿងគុណដែលព្រះមហាធេរមកហ្នឹងគឺដោយសារនឹងហើយបើព្រះអង្គដែលជាព្រះបិតាសង្ឃហ្នឹងគឺខំរៀបចំធ្វើម៉េចឲ្យសមរម្យទៅតាមឋានៈរបស់គាត់ដែលជាអ្នកមានគុណធ្ងន់គុណប្រមាណមិនបានគឺគុណដូចធំជាងព្រះសុនេរុឬក៏ហៅថាព្រំព្រះសម័យគឺជាកំពូលលេព្រះសម័យហ្នឹងគឺជាឋានត្រៃត្រឹងហើយនៅក្រោមហ្នឹងគឺជាកណ្ដាប់ចក្រវាលមានពួកកសលនៅជុំវិញហ្នឹងហើយភ្នំហ្នឹងថាធំប៉ុន្តែតូចជាងគុណប្រម៉ែគុណព្រះឪទៅទៀតបើអញ្ចឹងទេគុណហ្នឹងប្រមាណបានទេអនេកបគុណអសមគុណអនេកបគុណគុណរាប់មិនបានគុំរាប់មិនអស់គុណប្រមាណមិនបានជាដើមគុណច្រើនបើអញ្ចឹងគុណហ្នឹងគឺថាមិនងាយសងរួចទេញាតិញោមអញ្ចឹងគ្រាន់តែបានតបស្នងខ្លះបានរំលោះបើយើងមិនធ្វើទេជាប់គុណច្រើនណាស់បើយើងបានធ្វើរំលោះខ្លះបឋិជនយើងមិនងាយសងគុណមេដាបេដារួចទេគុណចៅណាបានធ្វើនឹងបានសំរុំហើយបានជាប្រពៃណីប៉ុន្តែថាសងរួចអត់រួចសងរួចមិនមែនតែតួប្រពុតទេទើបសងគុណនឹងរួចធ្ងន់ណាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយសងដោយគុណព្រះអភិធម្មទាំង 42000 ធម្មខណ្ឌបានសងគុណមេដាបេដារួចចំណែកយើងធ្វើនេះគ្រាន់តែបានតបខ្លះរំលោះកុំឲ្យវាធ្ងន់ពេកតែប៉ុណ្ណឹងទេញាតិញោមហើយពុទ្ធបរិស័ទទាំងឡាយបើអញ្ចឹងសម្ដែងអំពីគុណមេដាបេដាហ្នឹងគឺមានប្រមាណមិនបានច្រើនតែម្ដងតែប៉ុណ្ណឹងណាសង្ខេបប៉ុណ្ណឹងបើអញ្ចឹងសូមវេនទាដល់ព្រះមហាទេបងសូមជួយបន្ថែមមើលខ្វះត្រង់ចំណុចណាដែលវាថាមិនសមរម្យឬក៏លើសលួសត្រង់បត់ណាសូមព្រះមហាទេលៃលោកតាមកាលវេលាសូមប្រាថ្នាហើយងឿងស្ងល់នៅអំពីព្រះថាគុណគឺថាព្រះអនុទេនោះក៏បានរាយរាប់ដែលអស់អាពិស្ដារដែរហើយគឺអំពីយេតាបានយល់បានជ្រាបហើយអំពីថាភិក្ខុសាមណេរនេះបានចិញ្ចឹមចំពោះនឹងមេត្តាបិតានឹងយេតាបានយល់ហើយអំពីថាគុណហើយចំពីថាខ្ញុំប្រកាសណាអាត្មាភាពនោះក៏សូមអធិប្បាយនៅអំពីថាអ្នកដែលមិនស្គាល់គុណដែលមេត្តាបិតាវិញនឹងយេតាដូចរឿងមិត្តវិន្តុកាកុមារនេះរឿងមិនវត្តកាកុមារណាគឺជាកូនរបស់សេដ្ឋីមួយដែលមានសម្បត្តិទ្រព្យគុំស្កៃច្រើនណាស់ប៉ុន្តែគឺថាលោកសេដ្ឋីក៏បានស្លាប់ទៅនៅតែម្ដាយហើយពេលម្ដាយនោះនឹកឃើញថាទ្រព្យសម្បត្តិរបស់យើងនោះគឺតាហូតរហូតដល់គឺកូនដល់ចៅទៀតមិនអស់ផងប៉ុន្តែមិត្តវិន្តុកាសនោះចង់សុំម្ដាយនោះចេញទៅជួញតែពេលតនោះសុំមិនបានគឺម្ដាយនៅឃើញតែកូនតែមួយមិនចង់អោយទៅមកឆ្ងាយពីម្ដាយនេះហេតុនោះហើយគឺថាសុំហើយសុំទៀតសុំបានទៅនឹងគឺថាមិត្តវិន្តុកាសនោះគឺកន្លោះដៃពីម្ដាយទៅហោះកន្លងម្ដាយនោះក៏ដួលសន្លប់ទៅហើយមិត្តវិន្តុកាសកុមារនោះក៏បានចុះសំពៅទៅហើយចុះសំពៅទៅនោះទៅជួញទៅពេលកណ្ដាលផ្លូវទៅសំពៅនោះក៏គឿងជាប់អស់7ថ្ងៃណែទៅនឹងក្នុងសំពៅនោះគេនឹកស្មានថាមនុស្សណាដែលមិនស្គាល់គុណមនុស្សណាដែលមានចិត្តអាក្រក់ជាបាបប្រកម្មអីនៅក្នុងសំពៅនោះហើយទៅក្នុងសំពៅនោះអត់មានខូចអ្វីប៉ុន្តែគឿងជាប់ទៅពុំបានណែទៅនឹងគឺក្នុងមេសំពៅនោះក៏ធ្វើជាស្លាកហើយចាប់ទៅគឺថាបើបុគ្គលណាចាប់បានគ្រប់3ដងហើយត្រូវចេះធ្វើជាសំពៅមួយឲ្យទៅម្នាក់ឯងក្នុងសមិទ្ធពេលនោះមិត្តគុណនៅក្នុងសំពៅទៅគឿងទៅពុំបានណែទៅនោះធ្វើជាសំពៅមួយឲ្យមិត្តពុនប្រកាសនឹងបដែតទៅជាប់នឹងក្រោះមួយកោះងាវកោះនរកណែពេលនឹងទៅជួបនឹងពួកនរកនោះគឺកំពុងអ្នកដែលបាបកម្មដែលធ្ងន់ក្រាស់នោះកំពូលតែទូកងចាក់ហើយកងចាក់នោះទូទៅឃើញតែខ្វៀលទៅជីងឈាមគ្រប់បែបយ៉ាងប៉ុន្តែមិត្តពុនតុកាកុមារភ្នែកមើលឃើញទៅជាពាក់គ្រឿងអលង្ការមាសប្រាក់ណែដោយបាបកម្មច្រើនពេកវាទៅសម្លឹងឃើញទៅជាមាសប្រាក់ហើយទៅនឹងដើរសុំទៅតាមហើយសុំអ្នកនោះឲ្យខ្ញុំសុំទូលផ្កាឈូកកងចាក់មើលទៅឃើញផ្កាឈូកណែហេតុនឹងហើយគឺនឹងមិត្តពុនតុកាចិត្តដើរសុំហើយពួកនឹងថានេះហើយមិនមែនផ្កាឈូកទេរបស់ដែលកងចាក់ដែលខ្វៀលចាក់ឲ្យឈឺចាប់នៅក្នុងខ្លួនទៅនឹងមិនស្ដាប់ទៅនឹងសុំតែបានទៅអ្នកដែលនៅនោះគេថាមើលទៅអស់កម្មពីណែអស់បាបកម្មហើយទៅមានមិត្តវុនឱកាសនេះមកជំនួសហើយ ទៅនោះគេឲ្យហុចទៅមិត្តវិនតកាសហើយមិត្តវិនតកាសនោះក៏ទូភ្លាមទៅស្រែកហាម្ដាយនេះ គឺវាលកង់ចាក់មួយចុកចាប់ជឿពេក ក៏ស្រែកហាម្ដាយ។ នៅពេលនោះហើយ គឺថាដោយសារអ្វីយើងមិនស្គាល់អ្នកមានគុណ មិនស្ដាប់បង្កប់អ្នកមានគុណ វាคล้ายទៅជាមនុស្សអាក្រក់ណែ។ ហេតុនឹងហើយ មិត្តពុទ្ធកាសចេញទៅ សម្ពោនោះក៏បណ្ដែតទៅបានណែ។ យេតានេះហើយ គឺថាអ្នកដែលមិនស្គាល់គុណ វាត្រូវតែធ្លាក់ខ្លួនទៅអញ្ចឹងហើយ។ ដូចជាអង្គខ្ញុំរកាណានោះ ក៏សូមប្រកលេះអំពីថា រឿងសត្វដែលស្គាល់គុណវិញណែ ដូចជាសត្វទាំង3 ហើយមានមេគូ ហើយកូនគូ ហើយនឹងស្ដេចខ្លាធំមួយ។ សម័យថ្ងៃមួយ គឺថាមេគូនឹងក៏ទៅរកស្មៅបរិភោគ ត្រឡប់មកក៏ជួបនឹងស្ដេចខ្លាធំ ហើយស្ដេចខ្លាធំក៏ចាប់មេគូនឹងជាប់បំរុងស៊ីរំដងបរិភោគ។ ប៉ុន្តែក៏ទៅនោះអង្វរក៏អំពីស្ដេចខ្លាធំ ស្ដេចខ្លាធំនោះក៏មិនបរិភោគឲ្យ ត្រឡប់ទៅឲ្យគូនឹងបៅសិន។ ដល់ពេលទៅដល់កន្លែងគូនៅបៅនោះ ក៏សួរថា គឺមនាគូនចូលគូនបៅឆ្អែតស្កប់ស្កល់ចោះ គឺថាម្ដាយលាគូនហើយ។ ដល់ពេលនោះកូនគោក៏លឺដូច្នោះ ក៏ឈប់បៅទៅ ក៏ទៀតអ្នកមេកូននឹងក៏ហៅបណ្ដើគ្នាទៅអោយ គឺថាខ្លាធំនឹងបរិភោគ។ តែទៅដល់ចិត្តដល់ហ្នឹង គឺថាកូនកូនស្ទុះទៅខាងមុខថា មនាលស្ដេចខ្លាធំ ចូលស្ដេចខ្លាធំបរិភោគខ្ញុំចោះ កុំបរិភោគម្ដាយខ្ញុំជាអ្នកមានគុណ បរិភោគខ្ញុំទៅ ខ្ញុំជាហើយនៅទួយខ្ញុំសាច់ខ្ចីហើយស្បែកនឹងស្រួយដើម្បីនឹងបរិភោគ កុំបរិភោគ គឺម្ដាយខ្ញុំជាអ្នកដែលមានគុណផងទេ។ ប៉ុន្តែគឺថាស្ដេចខ្លាធំនោះក៏នឹកឃើញថា កូនកូននេះទួយប៉ុណ្ណឹង មិនគេស្គាល់គុណម្ដាយម្លេះណា គឺថាអាស្ដេចខ្លាធំក៏មិនបរិភោគណា ក៏សុំគឺថាស្ដេចខ្លាធំនោះកាន់នៅធខន្តី ហើយមេគោនោះកាន់នៅធសច្ចៈទៀងត្រង់ បើរត់ផាត់ពីមាត់គោហើយតិចផាត់ទៅ យើងកំមកទៅបានហើយ។ ប៉ុន្តែកថាសច្ចៈណា គឺថាកាន់ធសច្ចៈទៀងត្រង់ ហើយកូនគោនោះកាន់នៅធកតញ្ញូកតវទីតាធ។ ដល់ពេលនឹងហើយ គឺថាសុំធ្វើមិត្តសម្លាញ់ធទាំង3នឹងបានរំជួលទៅដល់ព្រះអន្តរតិរេហ្នឹង ក៏ចុះមកប្រសិទ្ធិពួរថា ធទាំង3នឹងខន្តីមួយ ហើយសច្ចៈមួយ ហើយកតញ្ញូមួយ ពីព្រោះថាយើងរស់នៅក្នុងលោកនឹង យាយតាត្រូវតែមានធទាំង3នេះ គឺថាខខន្តី ចេះអត់អោនអោយគ្នា ចេះស្រឡាញ់គ្នានឹងហើយ គឺថាខន្តី ហើយសច្ចៈនេះយើងត្រូវឲ្យឈ្មោះត្រង់ជាមួយគ្នានឹង ឲ្យឈ្មោះថាយើងស្រឡាញ់គ្នានៅភូមិផងរបងជាមួយគ្នា ត្រូវចេះស្រឡាញ់គ្នា ហើយចេះរាប់អានគ្នា ចេះរឿងមួយរឿងអីតិចតួចយើងអត់អន់ឲ្យគ្នាទៅនឹងហើយ នៅយើងគាត់ថាចេះស្រឡាញ់គ្នា ហើយហៅថាយើងចេះស្មោះត្រង់នឹងគ្នា។ ហើយទី3វិញ គឺថាយើងត្រូវមានកតញ្ញូកតវទីតាធ ដូចជាគុណគោចឹងនេះ គឺថាសត្វទាំង3នេះក៏ហេតុនឹងហើយ ព្រះអន្តរេក៏ចុះមកសរសើរនៅធទាំង3នឹងឯង។ ហេតុនេះហើយ អង្គខ្ញុំព្រះករណានោះក៏អស់មានសារសង្ស័យងឿងស្ងល់សំណួរទៅដល់អនុទេទៀតហើយ ពីព្រោះថាពេលវេលាមានកំណត់ យប់ក៏ជ្រៅ អាត្រៀតក៏ស្ងាត់ យាយតាក៏មានការរងុយដេក ពីព្រោះថាកម្មវិធីបិណ្ឌនេះគឺថាមិនមែនក្នុងមួយយប់នោះទេ បើតាមអង្គខ្ញុំព្រះករណាយល់ដឹងនោះ គឺថាគម្រប់នេះគឺថា4យប់ហើយ គឺយប់នោះយប់ទី4 យប់ទីបញ្ចប់ហើយ។ មិនមែនថាក្នុងយប់ទី4នឹងចាប់ផ្ដើមធ្វើបិណ្ឌពីមួយទឹកម្លះខែនោះ គឺថាមានការកូនចៅមានការហត់នឿយណាស់ចំពោះដែលអ្នកមានគុណ ប៉ុន្តែយើងទ្រាំទៅដឹងធ្វើម៉េច តែក្នុងមួយយប់នឹងទៀត ព្រឹកស្អែកទៀត គឺតែបានជាការសម្រេចជាស្ថាពរហើយ។ ប៉ុន្តែអង្គខ្ញុំប្រការណាមិននឹងបញ្ចប់នៅប្រធរទេសនានៅក្នុងឱកាសនេះ ក៏សូមប្រម៉ែប្រមូលពុទ្ធផ្ដុំនៅមហាពុទ្ធលដែលកើតឡើងនៅក្នុងកម្មវិធីបិណ្ឌចមនកិច្ចនិងបិណ្ឌពុទ្ធពិសេសនេះហើយ ឧទ្ទិសបញ្ជូនមគ្គផលទៅដល់លោកយាយលំធីផៃ ក្រែងកាត់មានការភ្លៀងភ្លាត់សតិអារម្មណ៍ណាមួយកើតក្នុងទីដ៏ថោកទាប ពុំសំរុំ សូមបញ្ញកុសលដែលកើតឡើងនៅក្នុងរាត្រីនេះ ទៅជួយយឹតយោងសណ្ដូងយកនៅវិញ្ញាណក្ខន្ធរបស់កាត់ដាក់ក្នុងទីដ៏ខ្ពង់ខ្ពស់ជាប្រយោជន៍ភៈផង។ ម្យ៉ាងវិញទៀត ក៏សូមឲ្យអស់លោកអ្នកជាតាភូមិផងរបងជាមួយគ្នា ដែលបានមកស្ដាប់នៅព្រះធម៌ទេសនានៅក្នុងឱកាសនេះ ក៏សូមឲ្យបានសម្បត្តិទាំងឡាយ3ប្រការ គឺសម្បត្តិមនុស្ស សម្បត្តិទេវតា សម្បត្តិប្រណិពាន ដែលយាយតាមេមីប៉ាន់ប៉ងប្រាថ្នាយ៉ាងណា ក៏សូមឲ្យបានសម្រេចដោយចិត្តប្រាថ្នា។ អាយ៉ាងសង្ខេពេនសមតា។ រីឯប្រធមទេសនានៅក្នុងឱកាសនេះក៏សូមសន្មតតែចប់តែប៉ុណ្ណោះឯងហងអេវ៉ាំង សា